ខ្ញុំបាទសូមក្រាបថ្វាយបង្គំសម្តេចព្រះឧត្តមចរិយាបណ្ឌិតចន្ទវុជាសម្តេចព្រះរាជការរងព្រះការសិក្សាជាតិព្រះរាជបណ្ឌិតពុទ្ធសម្តេចព្រះមហាសមាធិទេពតីគតិយុទេសបណ្ឌិតលោកណែតសម្តេចព្រះរាជការព្រះការសិក្សាជាតិសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដល់ពុទ្ធសូមក្រាបថ្វាយបង្គំព្រះមេគុនខែពិភិណាព្រះជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះគ្រូអនុគុណព្រះតគុណព្រះធារានុធារៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពលោកទាវអុកញ៉ាអគ្គមហាឧបាសិកាពុទ្ធិសាសនបឋមមកម៉ាឡៃកែទិញ្ញាប្រធានកិត្តិយសសមាគមនារីដើម្បីសន្តិភាពជាទីគោរពដល់ពុទ្ធសូមគោរពឯកឧត្តមលីសុវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យតំណាងរាស្ត្រពុទ្ធឯកឧត្តមអ៊ុំរត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យជាទីគោរពសូមគោរពឯកឧត្តមលោកជំទាវលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពនានាជុំខេត្តមន្ត្រីរាជការជារូបសិក្ខាកាមបងប្អូនជាបរតទាំងអស់ជាទីគោរពនិងជាទីមេត្រីនៅថ្ងៃនេះជាថ្ងៃអាទិត្យ900ខែស្រាឆ្នាំខាលចក្រស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែសីហាឆ្នាំ2022នៅក្នុងវត្តបសាក់ស្រកដាចាស់ស្ថិតនៅក្នុងឃុំបោះស្បូវស្រុកព្រះនេត្រះខេត្តបន្ទាយមានជ័យបានប្រកបពិធីបាត់វេបណ្ដោះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូពុទ្ធិកៈសិក្សាទូទាំងខេត្តបន្ទាយមានជ័យចំនួនទី2ដែលប្រព្រឹត្តទៅចាប់ពីថ្ងៃប្រហោះដល់ថ្ងៃអាទិត្យ6/9/ខែស្រាឆ្នាំខាលចក្រស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី18ដល់ថ្ងៃទី21ខែសីហាឆ្នាំ2022ស្ថិតក្នុងវរការដ៏ឧត្តមឧត្តមប្រសើរផ្លៃថ្លានេះអង្គពិធីប្រព្រឹត្តទៅក្រុមព្រះធិបតីភាពដ៏ពុំពោះសម្ដេចព្រះអង្គចរិយាមនិតឈិនវុនឈាសម្ដេចព្រះអគ្គលេខារងព្រះការសិក្សាជាតិព្រះរាជតំណាងដ៏ពុំពោះបំផុតសម្ដេចព្រះមហាសមាធិធិបតីកិត្តិយសសម្ដេចលន់ណែតសម្ដេចព្រះសង្ឃសម្ដេចព្រះអគ្គលេខាព្រះការសិក្សាជាតិសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាបាននិមន្តជាគណៈអធិបតីដ៏ពុំពោះសូមអង្គពិធីទាំងមូលអនុមោទនាលោកជំទាវពុញ្ញាគិមហាបាសិកាពុទ្ធសាសនូបត្ថម្ភមកម្ល័យទេគុញ្ញាប្រធានកិត្តិយសសមាគមនារីដើម្បីសន្តិភាពខេត្តបន្ទាយមានជ័យសូមអបអរសាទរលោកលីសុវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យក្នុងនោះក៏បានការនិមន្តនិងអញ្ជើញចូលរួមពីព្រះមេគុនខេត្តទាំងពីរគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រមទាំងមន្ត្រីរាជការនៃមន្ទីរធម្មការនិងសាសនាខេត្តបន្ទាយមានជ័យ
បាននិមន្តនឹងអញ្ជើញចូលរួមជាកិត្តិយសនិងជាសមាជិកសមាជិកានៃអង្គពិធីសូមអបអរសាទរណាជាបន្តខ្ញុំប្រកាសថាខ្ញុំបាទសូមការអនុញ្ញាតប្រគេននឹងជំរាបជូនអំពីកម្មវិធីដែលនឹងដំណើរការមានដូចតទៅទី1គោរពទង្គិចនឹងសូត្របទសារផានពិធីដោយអង្គពិធីទាំងមូលព្រះសង្ឃដែលការចូលរួមនឹងរបាយការណ៍របស់ព្រះធម្មនាលង្ការរមណីចន្ទសុជនព្រះជាគណៈអគ្គនាយកនឹងជាព្រះគ្រូចារ្យបកាវត្តប្រាសាទស្រះកណ្ដាលចាស់ព្រះសង្ឃដែលការរបស់ព្រះធម្មនាពុកចម្រើនតំណាងជារូបសិក្ខាកាមព្រះសង្ឃដែលការរបស់ព្រះបាលិកោសលបណ្ឌិតសែនឈុនលីតំណាងគ្រូឧទ្ទេសសន្តរកថាស្វាគមន៍និងរបាយការណ៍សង្ខេបរបស់លោកយុធានប្រធានមន្ត្រីធម្មការនិងសាសនាខេត្តបន្ទាយមានជ័យប្រសាទចូលរួមរបស់អាយដាំពីសុវណ្ណរតអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យប្រសាទចូលរួមលោកជំទាវអុកញ៉ាសិមហាវាសិកាពុទ្ធសាសនាបឋមមាលាយកែគុញយ៉ានប្រធានកិត្តិយសសមាគមនារីដើម្បីសន្តិភាពខេត្តបន្ទាយមានជ័យប្រសង្ឃដីការសំណេះសំណាលអ្នកនាំប្រាំភ្នាសម្ដេចព្រះអង្គចន្ទយាបណ្ឌិតឈឹងប៊ុនឈាព្រះអគ្គតិការោងពុទ្ធិកសិក្សាជាតិរាជតំណាងអពុពោះសម្ដេចព្រះមហាសមិទ្ធិធិបតីគតិឧទ្ទេសបណ្ឌិតសម្ដេចព្រះសង្ឃរាជយុវនៃព្រះរាជាណាចក្រកម្ពុជាពិធីប្រគេននិងជូនបានថ្លែងអំណរគុណនិងវិញ្ញាបនបត្របញ្ជាក់ការសិក្សាដល់គរុសិក្ខាកាមជាចុងក្រោយគឺថតរូបទុកជាអនុស្សាវរីយ៍និងការនិមន្តជើក្រោយបង្ហោះគឺទទួលជាហានថ្ងៃត្រង់អរគុណអរគុណអ្នកវិជិតរសូមត្រង់ជើងគណៈទឹកដីគ្រប់ចូលឡើងដើម្បីគ្រប់ពន្ធៀបពន្ធៀបគ្រប់ពន្ធៀបគ្រប់សូមពួរទេព្រះរាសមហាក្សត្រយើងអហើយបានរុងរឿងដោយជ័យមង្គលសិរីសុខស្ដីយើងខ្ញុំព្រះអង្គសូមជ្រកក្រមលំព្រះបារមីនៃព្រះនរោបតីវងក្សត្រដែលសានប្រសាទថ្មគ្រប់ក្រមដែនខ្មែរបុរាណកាន់កាន់នៅសូមរដ្ឋនិមន្តទទួលដល់ទឹកដៃតំណងសូមថ្វាយបង្គំព្រះសម្មពុទ្ធប្រសើរបំផុតក្នុងលោកាជាគ្រូនៃមនុស្សនិងទេវតាត្រង់ត្រាទេសនាប្រកោ
ចងរៃអើយចាយបាត់អើយកាន់សង្សារាំងទុកបានសាសនាព្រះអង្គនៅសពថ្ងៃកើតមាននិស័យពីអរានប្រាំងរៀនប្រាំងស្ដាប់ចាំចាំបានកាន់តាមលំអានបានក្ដីសុខអត់មានសំណាស្មើក្ដីស្ងប់បញ្ចប់ព្រមសុខលាចាទុកតាំងពីលោកនេះតទៅបងដៃសំនឹងលៀនប្រងតស្ងប់ញោមសូមបង្គំព្រះព្រះទោះព្រះសង្ឃបាទាំងក្រុមសពរួមជាត្រៃរងគួកររំជាលំត្រាជាងនៃលោកាព្រះរងព្រះទៀតនៃព្រះពុទ្ធព្រះសត្វតាអង្ព្រះសាស្តាសូមគុណត្រៃរតន៍ជួយថែមរាហើយបានសង្ខារបរិយាទៅសូមអរគុណសូមអរគុណសូមមេត្តាសម្រួលអរិយបតណាកិច្ចបន្តខ្ញុំបកករណាសូមក្រាបថ្វាយបង្គំអរិធម្មនិមន្តព្រះគង់មាននឹងការមនីចន្ទជនព្រះរាជគណៈគណៈកិត្តិយសនិងជាពិគ្រូចារ្យអធិការវត្តប្រាសាទស្រះកណ្ដាលចាស់ដើម្បីមានរបាយការណ៍សូមអរិធម្មនិមន្តសំខាន់ៗរបស់
អាយកុំសូមកាសបងប្អូនអត់អូខេណែបាទណែទូព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហាត់ប្រណមកំបងអัญជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាសពសពកាលមួយលើខ្ញុំបកណ្ណាសូមក្រាបថ្វាយបង្គំសម្តេចព្រះឧត្តមចរិយាបណ្ឌិតឆឹងប៊ុនឈាសម្តេចព្រះអគ្គទេសការោងពុទ្ធិកសិក្សាជាតិព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់សម្តេចព្រះមហាសមេធាធិបតីកិត្តិឧទ្ទេសបណ្ឌិតនន់ង៉ែតសម្តេចព្រះអគ្គទេសការពុទ្ធិកសិក្សាជាតិសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ខ្ញុំប្រកាសសូមក្រាបថ្វាយបង្គំចំពោះព្រះមេគុនខេត្តទាំងពីរគណៈព្រះផងគ្រូនគរក្រុងស្រុកគ្រប់អង្គព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងសូមថ្វាយបង្គំព្រះអង្គគ្រូគិរុសិក្ខាកាមហើយព្រះអង្គគ្រូគិរុសិក្ខាកាមមានទាំងព្រះមន្ត្រីសង្ឃផងមានទាំងព្រះអង្គគ្រូជាព្រះទេសាចារ្យព្រះធម្មវិចារផងសូមធ្វើសេចក្តីរាប់អានចំពោះសំណាក់សិស្សគ្រប់រូបទៅណាបានគង់ឡើងស្ងៀមណាហ្នឹងហើយខានឃើញព្រះភ័ក្រសម្ដេចនិមន្តមកយូរតាំងពីមុនកូវីដហ្នឹងហើយឥឡូវសម្ដេចមានឱកាសបាននិមន្តមកចូលរួមសូមចម្រើនពរចំពោះលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនឧបត្ថម្ភមកម្ល័យកាយកម្យានសូមចម្រើនពរចំពោះអាយដំលីសវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យសូមចម្រើនពរចំពោះអាយដំលោកជំទាវគ្រប់រូបលោកប្រធានមន្ទីរលោកបៀវឋានលោកប្រធានមន្ទីរលោកប្រធានលោកអនុប្រធានមន្ទីរនិងសហការីទាំងអស់លោកគ្រូអ្នកគ្រូហ្នឹងហើយថ្ងៃនេះឃើញមានវត្តមានអ្នកគ្រូចូលរួមដែរក្រោយពីបានចូលរួមធ្វើបទបង្ហាញស្ដីអំពីមុខវិជ្ជាផ្នែកគណិតវិទ្យាផ្នែកភាសាខ្មែរកន្លងទៅហ្នឹងគឺថាឥឡូវនេះបានមកដល់ថ្ងៃបិទថ្ងៃនេះថ្ងៃ9រោចខែស្រាបឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែសីហាឆ្នាំ2022ខ្ញុំប្រកាសអាត្មាសូមមានការវិតម្លៃនិងរបាយការណ៍ដែលកិច្ចក
ការបើកវគ្គបណ្ដុះបណ្ដាលក្នុងរយៈពេល4ថ្ងៃសម្ដេចពីថ្ងៃទី18ថ្ងៃ6រោចមកដល់ថ្ងៃ9រោចថ្ងៃទី21ខែសីហានេះគឺរយៈពេល4ថ្ងៃហ្នឹងហើយ4ថ្ងៃប៉ុន្តែពេញលេញនោះគឺហ្នឹងហើយពេញលេញនោះគឺ3ថ្ងៃណាព្រោះថ្ងៃបើកហ្នឹងគឺយើងបើកឲ្យរៀនតែម្ដងបើកឲ្យរៀនតែម្ដងហើយបណ្ដាមុខវិជ្ជាដែលយើងបានរៀនក្នុងរយៈពេល3ថ្ងៃពេញនោះគឺមានភាសាបាលីហើយម្សិលមិញហ្នឹងភាសាបាលីពេញមួយថ្ងៃតាំងពីព្រឹករហូតដល់ល្ងាចហើយនឹងហើយមានព្រះអង្គគ្រូចាស់ទីននៅមុនមកពីអាមេរិកហ្នឹងលោកក៏មុនមករួមដំណើរជាមួយព្រះបណ្ឌិតទៅក៏បានផ្ដល់ឱកាសឲ្យលោកចូលរួមធ្វើបទបង្ហាញស្ដីអំពីព្រះពុទ្ធសាសនាព្រោះណាហើយមុខវិជ្ជាផ្សេងផ្សេងទៀតនោះគឺមានលោកគ្រូអ្នកគ្រូខាងវិក្រតកាផ្នែកខាងគ្រូកសលហ្នឹងយើងបានជើញគាត់មកជួយហើយយើងស្ទាបស្ទង់មើលឃើញថាគិរុសិក្ខាកាមយើងហ្នឹងគឺថាបើប្រុសគ្នាអាចបរៀនដូចរៀងមិនសូវសុបាយប្រតិមកនេះមែនទេដែរដូចបើកុហកហើយអ្នកគ្រូគាត់ជាស្ត្រីអញ្ចឹងទៅដូចថាអារម្មណ៍យើងវានៅជាមួយគ្នាយើងយូរហើយមែនទេមែនទេនឹងហើយសំនួរចម្លើយហ្នឹងក៏មិនសូវសបោដែរបាទលោកគ្នាយើងបរៀនហ្នឹងហើយបើបរោះបរៀនអាហ្នឹងវាជាលក្ខណៈធម្មជាតិណាជាសត្វចារុម័តមួយក្នុងលោកនេះពុទ្ធព្រះអង្គសម្ដែងថាគ្មានសំឡេងឯណាដែលអាចគ្រប់សង្កត់ចិត្តបរោះក្រៅពីសំឡេងស្ត្រីគឺអត់មានមែនទេទៀនថ្ងៃដំបូងយើងរៀនពីនឹងមែនទេរីឯស្ត្រីក៏ដូចតែគ្នាទេគ្មានសំឡេងឯណាដែលគ្រប់សង្កត់ចិត្តស្ត្រីក្រៅពីសំឡេងបរោះគឺវាអត់មានហ្នឹងឯងកុំតន់សើចខាងស្រីក៏មានដែរដូច្នេះយ៉ាងណាយើងឃើញថាដំណើរការរយៈពេល3ថ្ងៃ4ទាំងថ្ងៃបិទនេះគឺយើងបានជាផ្លែផ្កាគួរឲ្យកត់សម្គាល់ហើយក្នុងកិច្ចការប្រព្រឹត្តទៅយ៉ាងរលូនហើយឃើញថាប្រសង់ខេត្តបន្ទាយមានជ័យបានសហការគ្នាយ៉ាងល្អហើយសូមអរព្រគុណចំពោះគណៈសង្ឃខេត្តសាលាគុណខេត្តនិងសាលានុគុណក្រុងស្រុកបើទោះថាលោកចាស់ហើយចំណាស់វិជាដែលយើងបានបើកវគ្គបដោះបដាលរយៈពេល 3-4 ថ្ងៃនេះតែប្រតិព្រះអង្គគ្រូមន្ត្រីសង្ឃល្អណាស់សម្ដេចលោកគង់ជាអធិបតីរាល់ថ្ងៃនឹងឲ្យដើម្បីជាការផ្ដល់នូវភាពកក់ក្ដៅដល់គិរុសិក្ខាកាមហើយគិរុសិក្ខាកាមយើងនេះមានទាំងបព្វជិតហើយមានទាំងកុហកបានចឹងតែឃើញថាជាចំណុចវិជ្ជមានមួយដែលយើងមើលឃើញថាជាការបង្ហាញនៅភាពសាមគ្គីរវាងព្រះសង្ឃហើយនិងព្រះសង្ឃហើយជាមួយគ្នានោះខាងលោកបៀវឋានប្រធានមន្ទីរធម្មការនិងសាសនានិងសហការីមានលោកអនុប្រធាន
ច្រើនរូបទៀតបានសហការយ៉ាងល្អហើយក្រៅពីខាងមន្ទីរធម្មការសាសនាគឺខាងវត្តខាងវត្តនេះដូចជាការបដិសន្ធារកិច្ចដូចជាការសម្របសម្រួលកិច្ចការទូទៅណាហើយកូនណេនតូចតូចនោះក៏ជញ្ជូនភេសជ្ជៈទៅអីទៅល្អនឹងឃើញថាគួរឲ្យស្រឡាញ់ជ្រះថ្លាត្រូវដល់ម៉ោងជួយកិច្ចការងារក៏ជួយបោសសម្អាតវេចខ្ចប់សំរាមជញ្ជូនសំរាមអត់គិតពីការនឿយហត់ទេនឹងហ្នឹងហ្នឹងគឺសហការផ្នែកខាងវត្តដូចជាការលើករោងនឹងរៀបចំកៅអីនិយាយជារួមទៅគឺថាគ្រប់បែបយ៉ាងយើងអត់បានជួលគេទេហ្នឹងគឺយើងមានរបស់ប្រើប្រាស់អញ្ចឹងទេកម្លាំងដែលយើងប្រើក្នុងកិច្ចកម្មវិធីហ្នឹងគឺប្រសង់របស់វត្តយើងនេះហើយកិច្ចសហការទី3គឺលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនុបឋមមកម្លាយកាយកម្យានគុណចាស់អង្គខ្លះទាំងបានតែមួយហ្នឹងគ្រប់ល្មមនឹងមកកម្មវិធីហ្នឹងណាបានតែមួយហ្នឹងដូចត្រូវឆ្នោតហ្នឹងហ្នឹងតែតែទោះជាយ៉ាងនេះក្តីក៏មានលោកជំទាវក្រុមការងារផ្សេងផ្សេងបានអមដំណើរមកជួយសហការរៀបចំមហាបាសិកាច្រើនរូបទៀតនៅខាងក្រោយគាត់នោះសត្វតែមហាបាសិកាឯងបងមហាហ្នឹងប្រែតែធំបងបែរមហាបាសិកាខ្លះមានទូចដែរប៉ុន្តែងារធំបងងារធំគុណធម៌ធំសេចក្តីជ្រះថ្លាធំទៅក៏ហៅមហាបាសិកាលោកជំទាវអគ្គមហាបាសិកាហ្នឹងលើសរិទ្ធិធំទៅទៀតបងហើយមានទោះថាលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនុបឋមមកម្លាយកាយកម្យានគាត់ជួយទាំងស្រុងក៏ពិតមែនប៉ុន្តែញោមផលចម្រើនព្រោះមហាបាសិកាផលចម្រើនក៏មានសេចក្តីជ្រះថ្លាដូចម្សិលមិញនោះបានយកភេសជ្ជៈមករួមចំណែកដែរព្រោះឲ្យញោមវងសុធាវីនៅសហរដ្ឋអាមេរិកហ្នឹងក៏ផ្ញើបាន500ដុល្លារដែរមកចូលរួមដូច្នេះដំណឹងនេះយើងមិនបានផ្សព្វផ្សាយឲ្យបានទលំទលាយទូទៅទេម្ល៉េះហើយសូមអធិស្ឋានពីបណ្ដាពុទ្ធបរិស័ទពីក្រុមមជ្ឈដ្ឋានផងប៉ុណ្ណាដោយសារយើងរៀបចំក្នុងរយៈពេលខ្លីផងហើយម្យ៉ាងកម្មវិធីនៅវត្តបណ្ដាវត្តផ្សេងផ្សេងហើយនឹងកន្លែងផ្សេងផ្សេងនោះក៏មានច្រើនអញ្ចឹងទៅគិតថាកម្មវិធីនេះអាចប្រព្រឹត្តទៅបានក្រោមការឧបត្ថម្ភគ្រប់គ្រងទាំងស្រុងរបស់លោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនុបឋមមកម្លាយកែកម្យានហើយនោះយើងក៏មិនបានផ្សព្វផ្សាយដំណឹងពរមានអីទៅច្រើនទេអញ្ចឹងនៅក្នុងកិច្ចការរៀនសូត្រនេះយើងអាចវិយតម្លៃបានថាការឧបត្ថម្ភនិងកិច្ចសហការនេះគឺល្អល្អនឹងទាំងខាងគណៈសង្ឃខេត្តគណៈសង្ឃស្រុកហើយនឹងលោកគ្រូទេសាចារ្យធម្មាចារ្យបណ្ដាវត្តមួយចំនួនដែលនិមន្តមកចូលរួមហើយនឹងខាងវត្តដែលយើងបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅទាំងកលែងសឹងទាំងកលែងឆាន់ហើយនឹងទាំងកលែងរៀនហើយរួមទាំងការឧបត្ថម្ភទាំងស្រុងរបស់
លោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនុបត្ថម្ភមកម្លាយកាយកម្យាននឹងធ្វើឲ្យការវិសម្លាយឃើញថាល្អផ្នែកខាងសម្ភារៈនិងមធ្យោបាយផ្សេងផ្សេងរីឯគុណភាពដែលយើងសម្រេចបានពីការរៀនសូត្រនោះនៅលើគិរុសិក្ខាកាមទាំងអស់គ្រប់អង្គដែលទទួលបានពីព្រោះមុខវិជ្ជាខ្លះដោយរៀងតឹងដែរណាហើយមុខវិជ្ជាខ្លះក៏រៀងធូរមុខវិជ្ជាខ្លះឃើញនិមន្តសម្រួលសបាយញឹមហ្នឹងហើយហើយមុខវិជ្ជាខ្លះទៅក៏រៀងស្ងាត់តែតាមមុខវិជ្ជាដែលគ្រូឧទ្ទេសបានធ្វើបទបង្ហាញប៉ុន្តែក្នុងចំណុចនេះខ្ញុំបកកាត់ណាអាត្មានេះសូមបើកវងកញ្ចក់បន្តិចចំពោះគ្រូខាងកុហកគ្រូខាងកុហកទាំងបុរសទាំងស្ត្រីដែលពេលដែលយើងបង្ហាត់បង្រៀនហ្នឹងយើងឡាយផ្ទាល់អញ្ចឹងឃើញមានការខមមិនហើយការខមមិននោះវាជាមេរៀនមួយដែរដែលចង់លើកឡើងពេលនេះឲ្យឃើញថាការប្រើប្រាស់សង្កសព្ទណាការប្រើប្រាស់សង្កសព្ទហើយភាសាដែលថាប្រើប្រាស់ជាមួយព្រះសង្ឃហ្នឹងគឺយើងថាសង្កសព្ទហ្នឹងហើយដូចថាខ្ញុំព្រះករុណានាងខ្ញុំដែលយើងត្រូវនិយាយជាមួយលោកបើយើងនិយាយជាមួយកុហកគ្នាឯងគឺខ្ញុំនាងខ្ញុំប៉ុន្តែដល់ពេលគាត់មានប្រសាសន៍បង្ហាត់លោកគាត់ថាខ្ញុំកន្លែងខ្លះមិនខ្ញុំទេខ្ញុំទៀតអញ្ចឹងទាំងដែលនៅក្នុងឋានៈជាគ្រូហើយយើងប្រើពាក្យថាខ្ញុំវាខុសមកតង់ហើយដល់ពេលខ្ញុំទៅទៀតថាខ្ញុំវាខុសមកតង់ដល់ពេលខ្ញុំទៅទៀតវាត្រួតខុសលើខុសទៀតនេះដែលជាចំណុចថាមិនស្ដីបន្ទោសទេប៉ុន្តែចង់លើកឡើងថាយើងនិយាយថាខ្ញុំបករណានឹងមិនសូវចេះនិយាយជាមួយប្រសង់ទេហើយចុះខ្ញុំបកណានៅឋានណាសួរយើទៅវិញតែខ្ញុំបកណានឹងនៅឋានណាមិននៅឋានមនុស្សហើយមនុស្សនឹងមិននៅជាមួយនឹងស្រុកប្រទេសហើយនៅក្នុងស្រុកប្រទេសនឹងមិនមានប្រសង់មែនឬមែនកណាអានេះយើងយកលេសមួយជ្រុងមួយហើយដើម្បីយករួចខ្លួនខ្ញុំបកណ្ណាថ្មគិតថាវាមិនជារឿងត្រឹមត្រូវទេយើងគួរតែរៀននិយាយបើថាកុហកទូទៅដែលគាត់មិនមែនជាគ្រូអាហ្នឹងខ្ញុំបកណ្ណាថ្មមិនថាទេមិនលើកឡើងទេប៉ុន្តែនេះយើងជាគ្រូយើងត្រូវតែរៀនការប្រើប្រាស់ពាក្យជាមួយប្រសង់ហើយជាមួយនឹងការប្រើប្រាស់ពាក្យឲ្យបានត្រឹមត្រូវហើយមានភាពទន់ភ្លន់នៅជាមួយនឹងទៀតហ្នឹងហើយបន្តពេលខ្លះយើងស្ដាប់ទៅរៀងរឹងហើយរៀងឆ្កោងហើយការសួរទៅប្រសង់អីហ្នឹងក៏ឃើញថាមានពាក្យខ្លះក៏ល្អទៅប៉ុន្តែពាក្យខ្លះក៏រៀងឆ្កោងអញ្ចឹងទេកន្លែងនេះសូមបិទវងកញ្ចក់វិញគឺថាធ្វើយ៉ាងម៉េចគ្រូដែលត្រូវបន្តវគ្គក្រោយទៀតនោះគឺថាធ្វើម៉េចពិនិត្យលើការប្រើប្រាស់ពាក្យពីព្រោះបច្ចុប្បន្នភាពនេះយើងមានប្រព័ន្ធផ្សព្វផ្សាយទលំទលាយណាទលំទលាយណាណាបើសិនជា
សម័យមុនអានឹងវាមិនជាបញ្ហាប្រមាណទេកណ្ដាសូមឧទាហរណ៍ឬមួយដោយករណីបងគ្រូមេគុនខេត្តកំពង់ស្ពឺកាលប្រមាណឆ្នាំមុនដែលលោករដូវកាលចូលឆ្នាំលោកមិនឡើងលើឆាកហើយដបងលោកសោតបត់ពងសាវតាខ្មែរលោកសោតបត់សារផាញ់លោកដល់ពេលមិនដឹងម៉េចញោមចារុញហ្នឹងសំឡេងដីគុណមេគុណព្រោះសំឡេងល្អលោកចូលបដហើយអេមើលដីគុណដាក់មកបត់មើលដីគុណផត់ពីពងសាវតាខ្មែរកាច់ការក្នុងសួនទៅយ៉ាងទៅដល់5នាទីក្រោយមកនេះ5នាទីក្រោយមកព្រឹត្តិការណ៍សំឡេងចម្រៀងដែលលោកបានច្រៀងលើឆាកហ្នឹងបានផ្សាយពេញពេញពិភពលោកប៉ុន្តែសួរថាព្រឹត្តិការណ៍ហ្នឹងបើលោកធ្វើអញ្ចឹងក្នុងរយៈពេល20ឆ្នាំមុនសួរថាផ្ទុះទេអត់ផ្ទុះទេហើយករណីហ្នឹងសួរថាមានតែមួយករណីហ្នឹងទេមិនមានតែមួយករណីហ្នឹងទេប៉ុន្តែដោយសារសម័យវាអត់មាន Facebook អញ្ចឹងហើយបានយើងឃើញថាជាមួយនឹងការជឿនលឿននៃស្រុកប្រទេសរបស់យើងក៏យើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ផងដែរអញ្ចឹងណាកណ្ដានេះខ្ញុំប្រកាសណាសូមពិតប្រកេនហើយមួយទៀតការរៀនសូត្រណាការរៀនសូត្រនេះសូមសរសើរដែរដូចគុណព្រះអង្គគ្រូចាស់ចាស់បើតាមសង្គមវិជាគេរកឃើញថាពី0ទៅ25គេថាវ័យរៀនវាមានគេសរសេរ4ណាកណ្ណារៀនរោគរីករាយហើយរស់រោយរោ4កណ្ណាក្នុងរោ4ក្នុងសង្គមវិជាគេរកឃើញហ្នឹងទី1រៀនកិត្តពីអាយុពី0ទៅតកើតមក0ហើយស្មើនឹង0ហើយយើងទៅរៀនយំអីយំបាច់រៀននិយាយរៀនសពបែបយ៉ាងរៀនស្លៀកពាក់អញ្ចឹងពីអាយុ1ពីអាយុ0ដល់25នេះគេថារៀនវ័យរៀនពី26ដល់50ខ្នាតដល់50ពី26ដល់50នេះគេហៅវ័យរោស៊ីប្រកបមុខរបររត់ទទួលទានធ្វើការងារឯកជនក្តីការងាររត់ក្តីគឺប្រឹងរោយមែនតែនហើយដល់ពី51មកដល់75នេះគេថាវ័យរីករាយវ័យរីករាយវ័យមកធ្វើបន់ធ្វើទីនេះដោយលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនុបឋមមកម្ល៉េះកែកម្យ៉ាងកើតមានសម្បទា2សំខាន់ក្នុងជីវិតរបស់គាត់ទី1ភវៈសម្បទាគាត់បានកើតនៅក្នុងភពហើយភពប្រសពជាមួយនឹងពុទ្ធសាសនាបដិរូបទេសវាសៈអេតមង្គលមុតតមង្គាមង្គលដ៏ឧត្តមក្នុងជីវិតរបស់គាត់ទី1ទី2ភោគសម្បត្តិគាត់មានភោគសម្បត្តិអាចចូលរួមបម្រើលើវិស័យជាតិនិងវិស័យពុទ្ធសាសនាបានណាហើយពី76មកដល់100នេះគេហៅថាវ័យរស់រោយគឺរស់រោយទាំងអស់នេះស្អីក៏រស់ដែរសតិបញ្ញាស្មារតីរូបសម្បត្តិសម្ផស្សស្អីហ្នឹងគឺថាទៅរស់រោយទាំងអស់មែនឬមែនគុណចាស់គឺរុសិក្ខាកម្មនឹងរោមានប៉ុន្មានមិញរោមានប៉ុន្មានមាន4ទី1រៀន2 0ដល់25ទី2រោគពី26ដល់50ទី3រីករាយពី51ដល់75
5ហើយចុងក្រោយគឺរុះរុះ100ពី76ដល់100ជួនកាលរុះតាំងពីមុន75ម៉េះរុះ100តាំងពីក្មេងនោះម៉េះអានេះជាចំណុចមួយអញ្ចឹងខ្ញុំបកកាត់ណាសូមបូកសរុបចុងក្រោយនៅក្នុងកិច្ចកម្មវិធីនេះសូមទូលប្រគេនចំពោះសម្ដេចនិងអាយដំលោកជំទាវអស់លោកលោកស្រីក្នុងអង្គពិធីទាំងមូលដែលបានជ្រាបថាការចំណាយផ្សេងផ្សេងចង្ហាន់គឺអស់ចំនួន19,007ដុល្លារនឹងក្រំចង្ហាន់ជិត20,000ទៀតខ្លះហើយសម្ភារៈដូចជាម៉ាស៊ីនកូពីម៉ាស៊ីនព្រីននិងឯកសារផ្សេងផ្សេងទាំងសុំរូបថតដែលយើងត្រៀមដើម្បីចែកវិញ្ញាបនបត្រប្រគេននិងជូនដល់គិរុសិក្ខាកាមនោះគឺចំនួន5,000ដុល្លារគណៈចំនួន5,000ដុល្លារអញ្ចឹងឃើញហើយក្រៅពីនេះលោកជំទាវមានកាដូអនុស្សាវរីយ៍ជូនចំពោះលោកគ្រូអ្នកគ្រូនិងគ្រូឧទ្ទេសផ្សេងផ្សេងរួមទាំងប្រគេនបច្ច័យ4ដល់គរុសិក្ខាកាមនឹងជូនដល់គរុសិក្ខាកាមក្នុងមួយអង្គម្នាក់50,000រៀលផងដែរដើម្បីចាក់សាំងទៅវិញហ្នឹងហើយចឹងទេសរុបទៅអស់5,000ដុល្លារទៀតដែលចំណាយចឹងឃើញថាអស់39,007ដុល្លារក្នុងកិច្ចកម្មវិធីសិក្សារយៈពេល4ថ្ងៃនេះចឹងទេសូមកិច្ចខិតខំប្រឹងប្រែងការរួមចំណែកឧបត្ថម្ភពីលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនឧបត្ថម្ភមកម្លាយកាយកម្យានបដិជ្ជគុណគ្រប់ព្រះអង្គជាគរុសិក្ខាកាមហើយជាកិត្តិយសមែនទែនសម្រាប់ទឹកដីខេត្តមន្ទីរមានជ័យហើយនិយាយដោយឡែកហើយនិយាយជារួមក្នុងព្រះរាជាណាចក្រកម្ពុជាតាមដឹងគឺទើបមានការបើកវគ្គបណ្ដុះបណ្ដាលសម្រាប់គ្រូដែលជាប់កិច្ចសន្យានឹងគឺថាខេត្តបន្ទាយមានជ័យរបស់យើងនេះគឺបានធ្វើមុនគេអញ្ចឹងគឺថាជាមោទនភាពសម្រាប់ខេត្តរបស់យើងហើយជាងនេះទៅទៀតគឺបានការផ្ដល់កិត្តិយសដល់ធំធេងបំផុតពីសម្ដេចព្រះឧត្តមចារ្យាបណ្ឌិតឈឹងមុនឈាព្រះសម្ដេចព្រះអគ្គទេការងពុទ្ធិកសិក្សាជាតិតំណាងព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាសមេធាធិបតីកតេឧទ្ទេសបណ្ឌិតនុនង៉ែតសម្ដេចព្រះអគ្គទេការពុទ្ធិកសិក្សាជាតិនិងជាសម្ដេចព្រះសង្ឃនាយកនៃព្រះជាណាចក្រកម្ពុជាបាននិមន្តចូលរួមជាអធិបតីអស្ចារ្យណាស់ទៀតខ្ញុំប្រកាសណាសូមអនុមោទនាបុណ្យរបស់លោកជំទាវហើយនិងសម្ដេចហើយនឹងប្រកាសណាលោកចាស់គ្រប់ព្រះអង្គព្រមត្រីសង្ឃដែលបាននិមន្តរៀបចំកម្មវិធីនេះឡើងដើម្បីបំណងតែមួយគត់គឺដើម្បីរក្សានិងទ្រទ្រង់ព្រះពុទ្ធសាសនាឲ្យសមនឹងអ្វីដែលយើងតែងសូត្រគ្រប់គ្នាថាសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថា
ណត្ថិសន្តិបរังសុខังពុំមានសេចក្តីសុខណាស្មើដោយសេចក្តីស្ងប់ឡើយនឹងបំណងនឹងទិសដៅតែប៉ុណ្ណឹងទេណាសូមអរព្រគុណនិងសូមអរគុណសូមអនុមោទនីជាបឋមទូព្រះបង្គំខ្ញុំបកណាតំណាងឲ្យគ្រប់សិក្ខាកាមសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃប្ររតនត្រ័យដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ជាទីបំផុតទូព្រះបង្គំសូមក្រាបថ្វាយបង្គំសម្តេចព្រះឧត្តមចរិយាបណ្ឌិតឆឹងមជាសមាជិកធរសភានៃព្រះរាជាណាចក្រកម្ពុជាតំណាងដល់ខ្ពង់ខ្ពស់សម្តេចព្រះមហាសុមេធាធិបតីកតិឧទ្ទេសបណ្ឌិតនួនង៉ែតសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពស្ការៈដល់ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំព្រះមេគុណទាំងពីរគណៈដោយសេចក្តីគោរពស្ការៈសូមក្រាបថ្វាយបង្គំព្រះឧទ្ទេសាចារ្យព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពសក្ការៈសូមក្រាបថ្វាយបង្គំដល់សិក្ខាគរុសិក្ខាកាមគ្រប់គ្រប់ព្រះអង្គព្រះធេរាធុរៈជាទីគោរពសក្ការៈសូមចម្រើនពរលោកជំទាវអុកញ៉ាហេមចិត្តាមហាឧបាសិកាពុទ្ធសាសនឧបត្ថម្ភលោកជំទាវម៉ៅម៉ាឡៃកែវកំយ៉ានជាអគ្គមហាឧបាសិកាពុទ្ធសាសនឧបត្ថម្ភសូមចម្រើនពរអៃដាមលីប៊ុនរិទ្ធណាបងលីសវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តតំណាងខ្ពង់ខ្ពស់របស់អៃដាមអ៊ុំរាត្រីអភិបាលនៃគណៈអភិបាលខេត្តសូមចម្រើនពរដល់សមាជិកសមាជិកានៃកម្មវិធីទាំងមូលដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌នៅក្នុងវេរោឱកាសដ៏មហោនក្ខត្តរិទ្ធរយៈពេល3ថ្ងៃកន្លងមកនេះដែលជាធរៈវេលាដ៏សំខាន់បំផុត
សម្រាប់ទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាពុសខាកាមដែលបានទទួលយកនៅចំណេះដឹងដ៏មានអត្តន័យបំផុតអំពីសំណាក់ព្រះឧទ្ទេសាចារ្យលោកគ្រូអ្នកគ្រូដែលជាគ្រូឧទ្ទេសគ្រប់មុខវិជ្ជាទាំងអស់ដែលគឺជាទ្រព្យសម្បត្តិគឺចំណេះដឹងដ៏មហាសាលបំផុតដែលពុំអាចនឹងកាត់ថ្លៃបានកម្មវិធីដែលបដិសន្ធិឡើងគឺជាការផ្ដួចផ្ដើមគំនិតរវាងមន្ទីរធម្មការនិងសាសនាខេត្តសហការជាមួយនឹងសាលាខុនកែតបន្ទាយមានជ័យព្រមទាំងមានការជួយឧបត្ថម្ភគាំទ្រនិងទទួលបដិសន្ធារកិច្ចយ៉ាងកក់ក្ដៅជាទីបំផុតអំពីសំណាក់ព្រះធម្មាលង្ការមនីច័ន្ទសុជនព្រះរាជាគណៈថ្នាក់កិត្តិយសហើយបានផ្ដល់នៅកន្លែងសម្រាប់សិក្សានៅឧបទេសផ្សេងៗនៃការដំណើរការបង្រៀននិងសិក្ខាបកោសម្រាប់សិក្ខាបកោសម្រាប់ការរៀនដល់គរុសិក្ខាកាមគ្រប់ព្រះអង្គគ្រប់រូបបានយ៉ាងល្អឥតខ្ចោះជាទីបំផុតព្រមទាំងមានការរៀបចំកន្លែងសម្រាប់សម្រាកដែលប្រកបដោយសោភ័ណភាពដ៏ស្អាតនិងស្រស់ថ្លាព្រមទាំងមានការជួយឧបត្ថម្ភទាំងផ្នែកស្មារតីនិងថវិកាដ៏ធំធេងអំពីសទ្ធាជ្រះថ្លាដ៏បរិសុទ្ធអំពីសំណាក់លោកជំទាវហេមចតាមហាឧបាសិកាពុទ្ធសាសនបឋមម៉ៅម៉ាល័យកែកំយ៉ានព្រមទាំងសហការីគ្រប់រូបដែលបានឧបត្ថម្ភទំនុកបំរុងនៅបណិតាហាព្រមទាំងគិលានភេសជ្ជៈទានយ៉ាងសម្បូរបែបក្នុងថ្ងៃរយៈពេលនៃការសិក្សា3ថ្ងៃមកនេះជាទីចុងក្រោយតំណាងឲ្យគរុសិក្ខាក្រមគ្រប់ព្រះអង្គសូមបដិញ្ញាក្រោយអំពីទទួលយកនៅចំណេះដឹងនៃវគ្គបណ្ដុះបណ្ដាសិក្ខាសាលានេះធ្វើឲ្យខ្ញុំប្រកករណាយើងខ្ញុំជាគរុសិក្ខាកាមបានទទួលនៅចំណេះដឹងនិងវិធីសាស្ត្រនៃការបង្រៀនដ៏ទូលំទូលាយបន្ថែមទៀតលើគ្រប់មុខវិជ្ជាទី2សូមយកនៅចំណេះដឹងនៃមុខវិជ្ជាដែលបានបណ្ដុះបណ្ដាលរួចហើយទាំងផ្លូវលោកនិងផ្លូវធម៌ទៅបង្ហាត់បង្រៀនដល់សាមណសិស្សនិងសិស្សគ្រប់ព្រះអង្គឲ្យទទួលបាននៅប្រសិទ្ធភាពនិងប្រសិទ្ធផលទី3ខំជំរុញបន្តទៀតឲ្យសាមណសិស្សគ្រប់ព្រះអង្គសិក្សារៀនសូត្រកាន់យកនៅភាសាបាលីឲ្យបានផុសផុលគ្រប់វត្តអារាមបន្ថែមទៀតទី4ខិតខំបង្ហាត់បង្ហាញដល់សាមណសិស្សគ្រប់ព្រះអង្គឲ្យកាន់តែយល់ដឹងនិងស៊ីជម្រៅនៅអត្តនិងភាសាបាលីព្រមទាំងព្រះពុទ្ធវចនៈរបស់ព្រះដ៏មានព្រះភាកដែលមានប្រស្ត្រៃបៃដកជាគោលសំណុំពរសូមឲ្យគណៈគ្រប់គ្រងសាលាពុទ្ធិកសិក្សាព្រះគ្រូចៅអធិការព្រះគ្រូអនុគុណព្រះគ្រូមេគុណព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមយកបតីទុកដាក់ក្នុងការជួយលើកកម្ពស់ដល់ការសិក្សារបស់សាមណសិស្សនិងសិស្សឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតទី2សំណុំពរឲ្យមានការបើកវគ្គបណ្ដុះបណ្ដាលគរុសិក្ខាកាម
បន្តទៅថ្ងៃមុខទៀតដែលអាចធ្វើទៅបានជាចុងក្រោយទូព្រះបង្គំខ្ញុំប្រកាសករណាតំណាងឲ្យគរុសិក្ខាកាមគ្រប់ព្រះអង្គគ្រប់រូបសូមសម្ដែងនៅកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅជាទីបំផុតចំពោះសម្ដេចព្រះឧត្តមចរិយាបណ្ឌិតឈឹងប៊ុនឈាតំណាងសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាដែលបាននិមន្តនឹងយាងផ្ដល់កិត្តិយសដល់ទូលំទូលាយជាទីបំផុតក៏សូមចុងក្រោយក៏សូមប្រគេនពរដល់ព្រះគណៈអធិបតីជូនពរដល់គណៈអធិបតីភ្ញៀវកិត្តិយសព្រះសង្ឃគ្រប់ព្រះអង្គសូមឲ្យបានសំប្រកបជួបប្រទះនៅព្រះពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈកំបីក្លៀងក្លៀតឡើយសូមអរព្រះរាជគុណនិងសូមអរគុណណាសាពុទ្ធសាពុទ្ធសាណាសូមក្លែងអមរព្រះគុណចំពោះព្រះគុណមានពុទ្ធចម្រើនណាតំណាងគិរុសិក្ខាកាមដែលបានមានប្រសងដែលការណាចំណាប់អារម្មណ៍ណាក្នុងអង្គពិធីដែលមានអត្ថន័យជាសារសូមអរព្រះគុណអ្នកជំនាញគឺជាប្រសងដែលការអរំទៅព្រះបាលិកោសលបណ្ឌិតសែនជលីបណ្ណាអោយព្រះវទេសាចាគ្រូវទេសក្នុងឱកាសពេលនេះណាសូមអរិទ្ធិមន្តជាបឋមខ្ញុំបកអនាសូមក្រាបនមស្ការចំពោះប្រជុំ3នៃប្ររតនៈដោយសេចក្តីគោរពនិងជ្រះថ្លាខ្ញុំបកអនាក៏សូមក្រាបនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះឧត្តមចរិយាបណ្ឌិតឈឹងប៊ុនឈីដែលជាព្រះតំណាងដ៏ខ្ពង់ខ្ពស់នៃសម្ដេចព្រះសង្ឃនាយកដោយសេចក្តីគោរពដ៏ជ្រះថ្លាយ៉ាងខ្ពង់ខ្ពស់ខ្ញុំកណារក៏សូមក្រាបនមស្ការចំពោះព្រះមេគុណទាំងពីរគណៈដោយសេចក្តីគោរពជ្រះថ្លាខ្ញុំកណារក៏សូមក្រាបនមស្ការចំពោះព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពហើយខ្ញុំបកអនាក៏សូមក្រាបនមស្ការចំពោះព្រះធម្មាលង្ការមុនីចាន់សុជុនព្រះរាជាគណៈថ្នាក់គរិយុនិងជាព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់មួយលើក៏សូមធ្វើសេចក្តីគោរពថ្វាយបង្គំចំពោះគ្រូសខាកាមនិងធ្វើសេចក្តីរាប់អានចំពោះលោកម្ចាស់ដ៏មានអាយុគ្រប់ព្រះអង្គនឹងសូមចម្រើនពរញោមអគ្គមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាល័យ
កៅគុំយ៉ានលីសវណ្ណរិទ្ធអភិបាលរងរាប់អានចំពោះលោកប៊ីវឋានប្រធានមន្ទីរធម្មការសាសនាខេត្តបន្ទាយមានជ័យនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានព្រះវត្តមាននិងវត្តមាននៅក្នុងឱកាសពេលនេះណាអញ្ចឹងជាកិច្ចបន្តខ្ញុំកណ្ណាក៏សូមសម្ដែងនៅចំណាប់អារម្មណ៍ទាក់ទងទៅនឹងកម្មវិធីបណ្ដុះបណ្ដាលថ្នាក់ដឹកនាំនិងគ្រូពុទ្ធិកសិក្សាទូទាំងខេត្តបន្ទាយមានជ័យណាខ្ញុំកណ្ណាក៏សូមតំណាងឲ្យគ្រូឧទ្ទេសគ្រប់រូបសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះគណៈគ្រប់គ្រងមន្ត្រីសង្ឃគ្រប់ព្រះអង្គប្រចាំខេត្តបន្ទាយមានជ័យដែលបានរៀបចំនៅវគ្គបណ្ដុះបណ្ដាលថ្នាក់ដឹកនាំថ្នាក់គ្រប់គ្រងនិងគ្រូពុទ្ធិកៈឲ្យបានផ្ដល់ឱកាសឲ្យខ្ញុំកណ្ណាបានមកធ្វើបទបង្ហាញជាពិសេសគឺតាក់ទងទៅនឹងសារប្រយោជន៍នៃការសិក្សាភាសាបាលីក៏ដូចជាវេយ្យាករណ៍បាលីដែលអាចរីកចម្រើនទៅបានគឺអាស្រ័យណាមានបញ្ញវន្តសំមានឋានៈដឹកនាំសំដែលជាអ្នកប្រាជ្ញជាអ្នកចេះដឹងជាពិសេសគឺព្រះពុទ្ធវចនៈពោលគឺបាលីពីព្រោះថាបាលីគឺជាមូលដ្ឋានគ្រឹះនៃព្រះពុទ្ធវចនៈបត្រៃបេតកអដ្ឋកថាដីកាឬក៏គម្ពីរពុទ្ធសាសនាទាំងឡាយគឺសុទ្ធសឹងតែសរសេរជាមគ្គធភាសាឬយើងហៅបច្ចុប្បន្ននេះថាភាសាបាលីគឺសរសេរជាភាសាបាលីទាំងអស់ប្រសិនបើយើងមិនមានចំណេះដឹងផ្នែកភាសាបាលីមិនមានចំណេះដឹងផ្នែកវេយ្យាករណ៍បាលីនឹងទេគឺយើងមិនអាចនឹងរៀបរកនៅអត្ថដ៏ពិតប្រាកដនៃព្រះពុទ្ធវចនៈมันអាចនឹងថែរក្សាมันអាចនឹងការពារมันអាចនឹងវិនិច្ឆ័យនៅអត្ថដ៏ជ្រាលជ្រៅដែលប្រដាប់ដោយអនន្តន័យប្រកបដោយអត្ថនឹងផ្សាញ់ជាអ្នកដែលមានលម្អបាត់ដើមបាត់កណ្ដាលនិងបាត់ខាងចុងនៃព្រះពុទ្ធវចនៈហើយប្រតិបត្តិឆ្ពោះទៅរកនិបតិវេធៈគឺការត្រាស់ដឹងនឹងការរំលត់ទុកបានឡើយអញ្ចឹងដើម្បីប្រតិបត្តិឲ្យត្រឹមត្រូវទៅតាមព្រះពុទ្ធវចនៈបាលីពុទ្ធសាសនិកត្រូវតែមានមូលដ្ឋានគ្រឹះគឺត្រូវតែសិក្សានិរុត្តិពោលគឺព្រះបាលី
សំដូចប្រកាសថាដែលមានសម្ដែងទុកនៅក្នុងគម្ពីរមុគ្គលនបញ្ជិកាដីកាថាយោនិរតង្ញសក្ខិយសក្ខន្តោពេដកតយ៉ាងបតេបតេវិកង្ខយវនេអន្ធកជោយថាកុលបុត្រណាមិនសិក្សានិរតិពោលគឺវេយកោទៅសិក្សានៅប្រត្រៃវេដកកុលបុត្រនោះក៏បីសង្ស័យរលរលបុត្រនៃពុទ្ធវចនៈដោយជីដំរីនៃខ្វាក់តាច់ចោក្នុងព្រៃអញ្ចឹងបើយើងមិនមានមូលដ្ឋានគ្រឹះចំណេះដឹងផ្នែកវេយកោបាលីហើយយើងទៅសិក្សានៅប្រពុទ្ធវចនៈដែលជាបរមត្ថៈប្រកបដោយអត្តដ៏ជ្រាលជ្រៅយើងមិនអាចនឹងយល់ស៊ីជម្រៅណាយល់នៅអត្តដ៏ពិតប្រាកដនៃប្រពុទ្ធវចនៈបានឡើយកាលណាបើយល់មិនបានច្បាស់លាស់ហើយប្រណិប័តប្រកបជាវង្វេងនៅក្នុងអត្តធ្វើឲ្យអន្តរធាននៃព្រះសទ្ធមជាជាមិនខាននៃនេះក៏មានសម្ដែងនៅក្នុងប្រតិបេដកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីហេតុពីរប្រការដែលនាំឲ្យវង្វេងនៅក្នុងព្រះសទ្ធមនិងសេចក្តីអន្តរធាននៃព្រះសទ្ធមកាលណាបើព្រះអាចារ្យតម្កល់នៅអត្តនៅផ្ចាញ់ជាអ្នកនៅបាត់នឹងផ្ចាញ់ជាអ្នកខុសអញ្ចឹងសេចក្តីក៏នាំមកខុសកាលណាបើបាត់នឹងផ្ចាញ់ជាអ្នកនាំមកខុសហើយអញ្ចឹងសេចក្តីដែលនាំមកក៏ខុសដែរធម៌ពីរប្រការនេះនឹងធ្វើឲ្យអន្តរធានឲ្យវិនិច្ឆ័យมันអាចនឹងញ៉ាំងប្រសិទ្ធនឲ្យតាំងនៅធិដ្ឋេបានឡើយទាំងអស់មានសេចក្តីសោមនស្សនិងសូមសម្ដែងកតញ្ញូតាធម៌ដោយយ៉ាងក្រៃក្លែងចំពោះគណៈសង្ឃណាព្រះមន្ត្រីសង្ឃប្រចាំខេត្តបន្ទាយមានជ័យដែលបានសហការជាមួយនឹងមន្ទីរធម្មការបានរៀបចំនៅកម្មវិធីបណ្ដោះបណ្ដាលណាព្រះមន្ត្រីសង្ឃក៏ដូចជាគរុសិក្ខាកាមណាឲ្យមានចំណេះដឹងបន្ថែមតកតងពីគន្លឹះសំខាន់សំខាន់ក្នុងការជំរុញលើកទឹកចិត្តក្នុងការអភិវឌ្ឍនៅវិស័យពុទ្ធិកសិក្សាប្រចាំខេត្តមន្ទីរមានជ័យហើយកម្មវិធីនេះក៏បានប្រព្រឹត្តទៅដោយល្អប្រសើរដោយមានការម៉ៅម៉ាឡៃកែវកំយ៉ាងដែលមានសទ្ធាជាថ្លាដោយយ៉ាងក្រៃលែងបានឧបត្ថម្ភនៅកម្មវិធីនេះឲ្យប្រព្រឹត្តទៅកណាបានយ៉ាងរលូនប្រសើររយៈពេលប្រមាណ3ណា3ថ្ងៃណានេះកណាហើយកម្មវិធីនេះណាដែលអាចប្រព្រឹត្តទៅបានល្អគឺតាក់ទងទៅនឹងទីកន្លែងណាគឺបានជ្រើសរើសទីកន្លែងក៏សមល្អតំណងណាមានបរិស្ថានល្អណាគឺនៅក្នុងវត្តណាព្រះគ្រូធម្មាលង្ការរមណីច័ន្ទសុជនគឺថាល្អស្អាត
ជាអារាមជាទីគូឲ្យជ្រះថ្លាណាមានបរិស្ថានល្អមានការរៀបចំល្អណាខ្ញុំកណាចូលមកមានសេចក្តីជ្រះថ្លាណាមែនទេណាឃើញណាវត្តអារាមល្អណាប្រសិនបើវត្តនៅក្នុងប្រទេសកម្ពុជាណាមានការរៀបចំណាបែបនេះគឺថានឹងបានជាទីណាត្រេកអរជាទីរីករាយនៃពួកពុទ្ធបរិស័ទណាដែលបានចូលមកគឺថាទាំងកាយទាំងចិត្តគឺបានសេចក្តីសុខណារីករាយណាស្ងប់ណាអញ្ចឹងអារាមហ្នឹងគឺត្រូវហើយទៅតាមន័យរបស់ពាក្យអារាមហ្នឹងគឺត្រូវណាចូលមកគឺស្អាតល្អណាណាហើយគណៈលើកពីនេះទៅទៀតនោះគឺកម្មវិធីបណ្ដុះបណ្ដាលនេះគណៈប្រសិនបើខេត្តដតីដតីទៀតណាមានការជួបជុំណាមានការបណ្ដុះបណ្ដាលអញ្ចឹងខ្ញុំបណាថាគិតថាណាព្រះពុទ្ធសាសនានឹងមានការរីកចម្រើនគណៈបើយើងមានការជួបជុំការពិភាក្សាគ្នាគណៈគំនិតអភិវឌ្ឍតែតមានណានៅក្នុងព្រះពុទ្ធសាសនាថាកាលណាបើយើងប្រជុំរឿយរឿយណានឹងមានគំនិតណាកាន់តែច្រើនណាសម្បូរណាបណ្ដុំបណ្ដាលនេះគឺយើងបានដោះដូរនៅចំណេះដឹងណាទោះបីជាគ្រូឧទ្ទេសណាគ្រូសិក្ខាកាមទាំងអស់សុទ្ធតែជាគ្រូក៏ដោយប៉ុន្តែយើងដោះដូរនៅគំនិតណាក្នុងការអភិវឌ្ឍក្នុងការបណ្ដុំបណ្ដាលធ្វើយ៉ាងណាដើម្បីពង្រឹងណានឹងអភិវឌ្ឍនៅវិស័យពុទ្ធិកសិក្សាណាឲ្យបានរីកចម្រើនដើម្បីរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលណាជាចុងក្រោយខ្ញុំបកណ្ណាក៏សូមសម្ដែងនៅកតញ្ញូតាធរដ៏យ៉ាងក្រៃលែងចំពោះសម្ដេចព្រះមន្ត្រីសង្ឃនិងញោមអគ្គមហាបាសិកាញោមអាយដំពុទ្ធបរិស័ទទាំងអស់នឹងសូមប្រគេនពរនិងជូនពរសូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើននិងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបល្យកំបីឃ្លាតឃ្លាយជាប្រការដ៏តៃឡើយសូមអនុមោទនីបាទសូមគោរពអញ្ជើញលោកដាវខានប្រធានទីធម្មការនឹងសាសនាគមន៍ទីមន្ត្រីដើម្បីមានរបាយការណ៍ក្នុងអង្គទីបាទសូមគោរពអញ្ជើញសូមអបអរសាទរជាបឋមខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំសម្តេចព្រះអនុមចរិយាបណ្ឌិតឈឹងប៊ុនឈាព្រះគិតការរងពុទ្ធកសិក្សាជាតិ
ព្រះរាជាតំណាងដ៏ខ្ពង់ខ្ពស់សម្តេចព្រះមហាសម្ពាធធិបតីគតិឧទ្ទេសបណ្ឌិតនងែតសម្តេចព្រះគិតិការពុទ្ធកសាសូមក្រាបថ្វាយបង្គំព្រះអម្ចាស់សិលញៀនធំសុធាព្រះជាគណៈគណៈកិត្តិយសនិងជាព្រះមេគុណខេត្តគណៈមហានិកាយទីគ្រប់ស្ការៈសូមក្រាបថ្វាយបង្គំព្រះវរមុនីវាចន្ទាព្រះជាគណៈគណៈកិត្តិយសនិងជាព្រះមេគុណខេត្តគណៈធម្មយុត្តិកនិកាយទីគ្រប់ស្ការៈសូមក្រាបថ្វាយបង្គំព្រះជាគណៈព្រះមន្ត្រីសង្ឃសាលាគុណព្រះអនុគុណព្រះមន្ត្រីសង្ឃប្រជាអធិការដែលជគុណវិធេរានុធេរៈគ្រប់អង្គជាទីគ្រប់ស្ការៈសូមគោរពលោកជំទាវហេមៈចត្តាអគ្គមហាបាសកាពុទ្ធសាសនឧបត្ថម្ភមាំម៉ាឡៃកែកំយ៉ាងប្រធានកិត្តិយសសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍន៍សូមគោរពអាដាមលីសវណ្ណរិទ្ធអភិបាលរងនៃគណៈបាខេតតំណាងដ៏ពងពោះអាដាមអ៊ុំដេត្រីអភិបាលនៃគណៈបាខេតជាទីគោរពដ៏ពងពោះសូមគោរពអាដាមលោកជំទាវលោកលោកស្រីលោកគ្រូទេសាចារ្យលោកគ្រូធម្មេចារ្យនិងភ្ញៀវកិត្តិយសទាំងអស់ជាទីរាប់អានថ្ងៃនេះជាទិវាប្រកបដោយនក្ខត្រិកដែលយើងខ្ញុំប្រកាសណាខ្ញុំបាទទាំងអស់គ្នាជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃទីធំការនឹងសាសនាខេត្តនិងព្រះមន្ត្រីសង្ឃសាលាគុណខេត្តទាំងពីរគណៈសាលាអនុគុណស្រុកក្រុងមានកិត្តិយសត្រៃលែងដែលបានទទួលនៅព្រះវត្តមានដ៏ពូកពោះសម្តេចព្រះដំចរិយាបណ្ឌិតឈឹមបញ្ជាព្រះអគ្គាធិការអារងពុទ្ធកសិក្សាជាតិនិងជាព្រះជាតំណាងដ៏ពូកពោះរបស់សម្តេចព្រះអគ្គាធិការពុទ្ធកសិក្សាជាតិនៃក្រសួងធម្មការនិងសាសនានិងវត្តមានដ៏ពូកពោះរបស់លោកជំទាវអគ្គមហាបាសកាពុទ្ធសាសនូបត្ថម្ភមាំម៉ាឡៃកែកំយ៉ាងនិងអាដាមលីសវណ្ណរិទ្ធអភិបាលរងនៃគណៈអម្បាខេត្តដែលបានឆ្លៀតឱកាសដ៏មមាញឹកនិងមានតម្លៃបានអរិទ្ធមារនិមន្តអញ្ជើញជាព្រះធិបតីអធិបតីដ៏ពូកពោះក្នុងវិធិបិទវេបណ្ដោះបណ្ដាលគណៈគ្រប់គ្រងគ្រូពុទ្ធកៈបឋមសិក្សាទូទាំងខេត្តនេះពិតជាឆ្លងបញ្ចាំងឲ្យឃើញពីការយកចិត្តទុកដាក់លើវិស័យពុទ្ធកសិក្សាដែលជាវិស័យអតិភិបរបស់អធិការដ្ឋានពុទ្ធកសិក្សាជាតិនៃក្រសួងធម្មការនិងសាសនាយ៉ាងពិតប្រាកដដែលធ្វើឲ្យត្រីរាជការព្រះមន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់កាន់តែមានភាពកក់ក្ដៅនិងមានមោទនភាពក្នុងវិធីដ៏មានអត្ថន័យគឺព្រះគុំខ្ញុំប្រកាសណាខ្ញុំបានសូមអរគុណស្វាគមន៍យ៉ាងកក់ក្ដៅចំពោះប្រវត្តិមាននិងវត្តមានដ៏ថ្លៃថ្លារបស់ព្រះជាគណៈព្រះមន្ត្រីសង្ឃហើយតាមលោកជំទាវលោកលោកស្រីនិងភ្ញៀវកិត្តិយសទាំងអស់ដែលបាននិមន្តអញ្ជើញចូលរួមក្នុងពិធីបတ်វគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូពុទ្ធកបឋមសិក្សានាពេលនេះទន្ទឹមនឹងនេះខ្ញុំកណ្ដាលខ្ញុំបាទសូមគោរពកោតសរសើរនិងសូមអរគុណអរគុណយ៉ាងក្រៃលែងចំពោះការជួយឧបត្ថម្ភគាំទ្រគ្រប់បែបយ៉ាងអំពីសំណាក់ព្រះធម្មលង្ការមនីច័ន្ទសជនព្រះជាគណៈថ្នាក់កិត្តិយសនៃគណៈមហានិកាយនៃព្រះជាណាចក្រកម្ពុជានិងជាបេចោតការវត្តប្រាសាទស្រះក្តារខ្ចាស់និងអាដាមនីអាដាមស្នៃ
កែកំយ៉ាងឧបនាយករដ្ឋមន្ត្រីនិងលោកជំទាវអគ្គមហាបាសការពុទ្ធសាសនឧបត្ថម្ភម៉ាល់ម៉ាឡៃបានជួយផ្ដល់ឧបត្ថម្ភគាំទ្រគ្រប់បែបយ៉ាងទាំងទីកន្លែងសម្ភារៈគ្រឿងបរិក្ខារសិក្សាផ្សេងៗអាហារបណ្ឌបាតអាហារភោជនភេសជ្ជៈទៀននិងបច្ច័យបួនសម្រាប់ប្រគេនជូនក្នុងកិច្ចការដំណើរការរៀបចំវគ្គបណ្ដុះបណ្ដាលនាពេលនេះទឹកចិត្តប្រកបដោយមហាបរិច្ចាគដ៏ធំធេងរបស់ព្រះធម្មលង្ការមុនីឯដំនីឯដំស្នៃបញ្ញោរមត្រីនិងលោកជំទាវអគ្គមហាបាសកាពុទ្ធសាសនឧបត្ថម្ភពិតជាធ្វើឲ្យមន្ត្រីមន្ទីរធម្មការនិងសាសនាព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមបដិជ្ជគុណប្រសង់ទូទាំងខេត្តនិងគរុសិក្ខាកាមគ្រប់រូបចងចាំមិនភ្លេចនៅទីលដ៏សប្បុរសធម៌នេះបានឡើយអង្គវិធីទាំងមូលជាទីគោរពជាទីស្ការៈតាមនាមឲ្យមន្ទីរធម្មការនិងសាសនានិងក្នុងនាមខ្លួនខ្ញុំគណៈខ្ញុំបាទតលនិងក្នុងនាមគណៈកម្មការរៀបចំសម្រាប់សម្រួលវគ្គការបណ្ដុះបណ្ដាលគណៈគ្រប់គ្រងគ្រូពុទ្ធិកៈបឋមសិក្សាទូព្រះអង្គមខ្ញុំគណៈខ្ញុំបាទសូមរាជជាអនុញ្ញាតអនុញ្ញាតធ្វើសេចក្តីរាយការណ៍អំពីលទ្ធផលនៃវគ្គបណ្ដុះបណ្ដាលថ្វាយប្រគេនជូនព្រះគណៈអធិបតីអធិបតីនិងភ្ញៀវកិត្តិយសនៅអង្គសិក្ខានិងអង្គវិធីទាំងមូលដូចតទៅការងារពុទ្ធសាសនាខេត្តបន្ទាយមានជ័យមានវត្តចំនួន254វត្តមានប្រសង្ឃ4248អង្គការងារពុទ្ធិកសិក្សានៅខេត្តបន្ទាយមានជ័យមានសាលាធម្មវិន័យ90សាលាមានថ្នាក់122ថ្នាក់និងសាមណសិស្ស1910អង្គនេះមានសាលាពុទ្ធិកបឋមសិក្សា90សាលាមាន130ថ្នាក់និងសាមណសិស្សសរុប2065អង្គនេះក្នុងនោះមានច្បាប់បើកទទួលស្គាល់ជាផ្លូវការចំនួន60សាលានិងកំពុងដំណើរការរត់ច្បាប់ចំនួន7សាលាមានសាលាពុទ្ធកអនុវិទ្យាល័យមាន1សាលាមាន6ថ្នាក់មានសាមណសិស្សសរុប361អង្គនេះនិងពុទ្ធកវិទ្យាល័យមាន1សាលាមានចំនួន3ថ្នាក់មានសាមណសិស្សសរុប87អង្គនេះមានសាខាបណ្ណាល័យសាសនាពុទ្ធសាសនាបណ្ឌិតនិងបណ្ណាល័យតាមវត្តអារាមចំនួន11កន្លែងបុគ្គលិកអប់រំផ្នែកពុទ្ធកសិក្សានៃមន្ទីរធម្មការសរុបទូទាំងខេត្តមានចំនួន347អង្គនេះក្នុងនោះគណៈគ្រប់គ្រងមានចំនួន13អង្គគ្រូក្របខណ្ឌពុទ្ធិកបឋមសិក្សាមាន2នាក់គ្រូនិច្ចភ័ត្រមាន3អង្គគ្រូក្របខណ្ឌកម្រិតអនុវិទ្យាល័យមាន3នាក់គ្រូពុទ្ធិកចប់កិច្ចសញ្ញាមានចំនួន119អង្គនេះនិងគ្រូជួលមានចំនួន69អង្គនេះនិងគ្រូស្ម័គ្រចិត្តមាន138អង្គនេះ3ទិដ្ឋភាពទូទៅក្នុងការលើកកម្ពស់គុណភាពអប់រំមន្ទីរធម្មការនិងសាសនាសហការជាមួយសាលាគុនខេត្តទាំងពីរគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមបានរៀបចំវគ្គបណ្ដាគណៈគ្រប់គ្រងគ្រូពុទ្ធិកបឋមសិក្សាដើម្បីលើកកម្ពស់សមត្ថភាពគ្រូបង្រៀនដែលជាផ្នែកដល់ការអប់រំដល់សាមណសិស្សឲ្យកាន់តែមានចំណេះដឹងបំណិននិងសីលធម៌ស្របតាមចតុស្ដម្ភទាំង4នៃការអប់រំរៀនដើម្បីមានចំណេះដឹងរៀនដើម្បីចំណេះធ្វើរៀនដើម្បីក្លាយជាពលរដ្ឋល្អនិងរៀនដើម្បីចេះរស់នៅជាមួយគ្នាវគ្គបណ្ដុះបណ្ដាលនេះប្រព្រឹត្តទៅរយៈពេល3ថ្ងៃកន្លះដោយមានមុខវិជ្ជាសំខាន់ៗមាន6មុខវិជ្ជា
ទី1គឺមុខវិជ្ជាភាសាបាលីមាន2ផ្នែកផ្នែកទី1គឺវេយ្យាករណ៍ភាសាបាលីបង្រៀនដោយព្រះបលិកោសលបណ្ឌិតសាំងជូលីអនុប្រធានកាលៃផ្នែកក្រៅដំសិក្សានៃពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជទី2របៀបប្រែភាសាបាលីបង្រៀនដោយព្រះបលិកោវិតបណ្ឌិតដិតវិរៈប្រធានកាលៃផ្នែកក្រៅដំសិក្សានៃពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជទី2មុខវិជ្ជាព្រះពុទ្ធសាសនាបង្រៀនដោយព្រះគ្រូតឹងតាំងលាវសិលជេស្ទីនគង់នៅសហរដ្ឋអាមេរិកទី3មុខវិជ្ជាភាសាខ្មែរបង្រៀនដោយលោកគ្រូវឿនសុពូនគ្រូបង្រៀននៅសាលាគរុកសលនិងក្រឹតកាខេតទី4មុខវិជ្ជាគណិតវិទ្យាបង្រៀនដោយអ្នកគ្រូញ៉ែតសុកលីគ្រូបង្រៀននៅសាលាគរុកសលនិងក្រឹតកាខេតទី5មុខវិជ្ជាចិត្តវិទ្យាគរុកសលបង្រៀនដោយអ្នកគ្រូសៀងសីម៉ាចគ្រូបង្រៀននៅសាលាគរុកសលនិងក្រឹតកាខេតទី6មុខវិជ្ជារដ្ឋបង្រៀននៅសាលាគរុកសលនិងវិក្រតកាខេត្តនិងទី7គ្រូបណ្ឌិតគ្រូធម្មបណ្ឌិតហេងមនីចន្ទាបង្រៀនអង្គប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍបង្រៀនពីពុទ្ធសាសនានិងការសិក្សាគ្រូឧទ្ទេសបង្គោលបង្រៀនសរុបទាំងអស់7អង្គនិងគ្រូជំនួយ16អង្គរួមទាំងសិក្ខាកាមមានចំនួន190អង្គក្នុងនោះមានប្រសងចំនួន141អង្គនិងគ្រហស្ថចំនួន49អ្នកក្នុងនោះមានព្រះមន្ត្រីសង្ឃចំនួន22អង្គគណៈគ្រប់គ្រងចំនួន7អង្គគ្រូពុទ្ធកជិបកិច្ចសន្យា90អង្គគ្រូស្ម័គ្រចិត្ត71អង្គសរុបទាំងអស់213អង្គសិក្ខាកាមជាស្ត្រីមានចំនួន5អ្នកទី4លទ្ធផលនៃការបណ្ដុះបណ្ដាលគ្រូអទេសនីមួយៗបានបង្រៀនចំបញ្ហាដែលគ្រូបង្រៀនតាមពុទ្ធកសិក្សាតែងជួបប្រទេសរាល់ថ្ងៃទី2សិក្ខាកម្មទាំងអស់ទទួលបាននៅវិធីសាស្ត្របង្រៀនថ្មីៗដែលគ្រូអទេសបានបង្ហាញរយៈពេល3ថ្ងៃនេះសិក្ខាកម្មទាំងអស់យល់ដឹងពីរបៀបនៃការគ្រប់គ្រងថ្នាក់រៀនធ្វើយ៉ាងណាដើម្បីឲ្យថ្នាក់រៀនមានរបៀបរៀបរយសិក្ខាកម្មចេះដឹងនៅមុខវិជ្ជាភាសាបាលីដែលគ្រូទេសបានដកស្រង់ចំណុចពិសេសដែលសិក្ខាកម្មភាគច្រើនមិនដែលធ្លាប់ដឹងពីមុនមកសិក្ខាកម្មទាំងអស់បានពង្រឹងសមត្ថភាពតាមរយៈការបណ្ដុះបណ្ដាលហើយនឹងមានការទទួលខុសត្រូវខ្ពស់សិក្ខាកម្មទាំងអស់បានយល់ដឹងពីការបង្រៀនតាមវិធីថ្មីគឺវិធីបង្រៀនតាមបែបសាស្ត្រមជ្ឈមណ្ឌលសិក្ខាកម្មទាំងអស់មានទំនាក់ទំនងនិងសាមគ្គីគ្នាល្អសិក្ខាកម្មទាំងអស់ត្រូវបង្រៀនទៅតាមនិយមគ្រូកុសលនិងទៅតាមកម្មវិធីរបស់អគ្គាធិការដ្ឋានពុទ្ធិកសិក្សាជាតិនៃក្រសួងធម្មការនិងសាសនាសិក្ខាកម្មគ្រប់រូបបានស្នើពោស្នើសុំឲ្យមានការបើកវគ្គបណ្ដុះបណ្ដាលនេះបន្តទៀតជាចុងបញ្ចប់តាំងនាមអញទីធម្មការនឹងសាសនាខេត្តនឹងក្នុងនាមខ្ញុំកណាខ្ញុំបាទតលសូមគោរពថ្លែងអំណរអបគុណអរគុណយ៉ាងជ្រាលជ្រៅជាថ្មីម្ដងទៀតចំពោះព្រះវត្តមាននិងវត្តមានដ៏ឧត្តមឧត្តមរបស់សម្ដេចព្រះអធិរាជចក្រយាបណ្ឌិតនិងព្រះជាគណៈព្រះមេគុណព្រះមន្ត្រីសង្ឃព្រះធម្មលង្ការមនីច័ន្ទសជនព្រះរាជាគណៈកិត្តិយសបច្ចាតការវត្តប្រាសាទស្រះកណ្ដាល
និងឯកឧត្តមនាយឧត្តមស្នីកែកំញ្ញាឧបនាយករដ្ឋមន្ត្រីនិងលោកទន្ទាវអគ្គមហាបាសការពុទ្ធសាសនូបត្ថម្ភម៉ាល់ម៉ាល័យនិងឯកឧត្តមអ៊ំរត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យឯកឧត្តមលីសវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តរួមជាមួយថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដែលជានិច្ចកាលតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះវិស័យពុទ្ធកសិក្សាក្នុងខេត្តបន្ទាយមានជ័យនិងសូមគោរពថ្វាយព្រះពរមហាប្រសើរប្រគេនចំពោះសម្ដេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃឯកឧត្តមធម្មពលខ្លាំងក្លាបញ្ញាវៀងវៃនិងសំប្រកបដោយពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្រប់ខ្លាយជាការៈដល់តៃឡើយសូមអរគុណសូមអរគុណសូមគោរពលោកគុណចំពោះលោកប្រធានទីធម្មការនិងសាសនាខេត្តបន្ទាយមានជ័យដែលបានមានរបាយមកជាបន្តដោយអ្នកសេចក្តីគោរពបាទសូមគោរពអញ្ជើញលោកទន្ទាវអធិមហាបាសការពុទ្ធសាសនាបឋមមកម្ល៉េះទៅជាសិស្សស្រីទៅចលនតិចតាមជាបន្តបាទសូមគោរពអញ្ជើញតេតនីសវណ្ណរិទ្ធអធិបារោគនៃគណៈអភិបាលខេត្តទីមួយជ័យដើម្បីប្រសាសនាសម្រាប់សូមគោរពជាបឋមខ្ញុំបានខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះអាដាមចារ្យាបណ្ឌិតឈឹងមន្ទាព្រះអគ្គធិការរងពុទ្ធកសិក្សាជាតិតំណាងពរេជដល់ពងពោះសម្ដេចព្រះមហាសមាធិធិបតីកតិឧទេសបណ្ឌិតនុនង៉ែតព្រះអគ្គធិការពុទ្ធកសិក្សាជាតិជាទីគោរពសក្ការៈដល់ពួកពុទ្ធបំផុតសូមក្រាបថ្វាយបង្គំព្រះអធិមសិលញាណធុលធាព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះមេគុណខេត្តជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំព្រះវរមនីវាចន្តាព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះមេគុណខេត្តជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះរាជាគណៈព្រះមន្ត្រីសង្ឃសាលាគុណព្រះអនុគុណព្រះមន្ត្រីសង្ឃព្រះចៅអធិការជាទីគោរពសក្ការៈសូមគោរពលោកជំទាវហាមាចតាមហាបាសិកាពុទ្ធសាសនុបឋមម៉ៅម៉ាល័យកែកំចានប្រធានកិត្តិយសសមាគមនារីសន្តិភាពនិងអភិវឌ្ឍខេត្តបន្ទាយមានជ័យជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាដាមលោកជំទាវលោកលោកស្រីប្រធានអនុប្រធានមន្ទីរលោកលោកស្រីអាជ្ញាធរមូលដ្ឋានលោកគ្រូឧទេសាចារ្យលោកគ្រូធម្មាចារ្យនិងភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំបាទមានកិត្តិយសក្រៃលែងដែលបានចូលរួមជាមួយសម្ដេច
ព្រះឧត្តមចរិយាបណ្ឌិតឈឹងបញ្ជាព្រះអគ្គតិការរងពុទ្ធកសិក្សាជាតិជាព្រះរាជតំណាងដ៏ពុះពោះរបស់សម្តេចព្រះមហាសោមាធិធិបតីគតិឧទ្ទេសបណ្ឌិតនុនង៉ែតព្រះអគ្គតិការពុទ្ធកសិក្សាជាតិនិងជាព្រះមេគុណខេត្តទាំងពីរគណៈរួមជាមួយព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូពុទ្ធកបឋមសិក្សាទូទាំងខេត្តចំនួនទី2នៅពេលនេះក្នុងនាមក្រុមប្រឹក្សាខេត្តរដ្ឋបាលខេត្តបន្ទាយមានជ័យក្នុងនាមខ្ញុំបាទតលខ្ញុំបកណ្ណាខ្ញុំបាទសូមសម្ដែងអំណរព្រះគុណអរគុណយ៉ាងជ្រាលជ្រៅនិងសូមថ្លែងមនោសញ្ចេតនាចំពោះព្រះមន្ត្រីសង្ឃព្រះដេជគុណព្រះធេរានុធេរៈគ្រប់ព្រះអង្គអាដាមលោកជំទាវលោកលោកស្រីប្រធានអនុប្រធានបន្ទីអង្គភាពនានាមេឃុំលោកគ្រូអ្នកគ្រូអូទេនិងសិក្ខាកាមទាំងអស់ដែលបាននិមន្តអញ្ជើញចូលរួមក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលនាថ្ងៃនេះផងដែរជ្រាបក្នុងឱកាសដ៏ថ្លៃថ្លានេះខ្ញុំប្រកាសករណីខ្ញុំបាទសូមគោរពកោតសរសើរនិងសូមអរព្រះគុណអរគុណដ៏ជ្រាលជ្រៅចំពោះការឧបត្ថម្ភគ្រប់បែបយ៉ាងពីសំណាក់ព្រះធម្មាឡង្ការមនីច័ន្ទសជនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងអាដាមនាយអាដាមស្នៃកៅវិញ្ញាណអបនិយរន្ត្រីនិងលោកជំទាវហេមៈចតាអគ្គមហាបាសការពុទ្ធសាសនូបធម្មម៉ៅបាឡៃរួមជាមួយជាក្រុមការងារដែលបានជួយទំនុកបំរុងឧបត្ថម្ភគ្រប់បែបយ៉ាងក្នុងការរៀបចំវគ្គបណ្ដុះបណ្ដាលនេះឡើងរហូតបានបញ្ចប់វគ្គនាថ្ងៃនេះព្រះធេរានុថាគ្រប់ព្រះអង្គជាទីគោរពសក្ការៈអាដាមលោកជំទាវលោកស្រីជាទីមេត្រីសិក្ខាកាមទាំងអស់ជាទីរាប់អានបន្ទាប់ពីបានស្ដាប់របាយការណ៍សង្ខេបរបស់ប្រធានមន្ទីរធម្មការនិងសាសនាខេត្តស្ដីពីលទ្ធផលការងារវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូពុទ្ធកបឋមសិក្សាទូទាំងខេត្តចំនួនទី2ដែលបានប្រព្រឹត្តទៅអស់រយៈពេល3ថ្ងៃកន្លងមកបានបង្ហាញឲ្យឃើញពីវឌ្ឍនភាពនិងកិច្ចខិតខំប្រឹងប្រែងរបស់ផ្នែកជំនាញការឡាយពុទ្ធកសិក្សានិងបណ្ណាល័យនៃមន្ទីរធម្មការនិងសាសនាខេត្តព្រមទាំងព្រះមន្ត្រីសង្ឃមន្ត្រីរាជការដែលកំពុងបំពេញការងារសម្បត្តិផលខាងលើនេះដោយមានការគ្រប់គ្រងពីព្រះធម្មាឡង្ការមនីច័ន្ទសជនជាព្រះគណៈថ្នាក់កិត្តិយសនិងជាព្រះចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងអាដាមនាដាមសំណៃកាយវិញ្ញាណឧបនាយករដ្ឋមន្ត្រីនិងលោកជំទាវហើយមេចិត្តាមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាឡៃកាយវិញ្ញាណព្រមទាំងបានរៀបចំនិងសម្រេចសម្របសម្រួលពីមន្ទីរធម្មការនិងសាសនាខេត្តដោយសហការជាមួយសាលាគុណខេត្តទាំងពីរគណៈសាលាអនុគុណក្រុងស្រុកក្នុងការបើកវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូបង្រៀនពុទ្ធកបឋមសិក្សាទូទាំងខេត្តដែលមានគ្រូឧទ្ទេសបង្រៀន
គ្រូទេសជំនួយចំនួន23អង្គនេះនិងសិក្ខាកាមសរុបចំនួន190អង្គនេះរយៈពេលខ្លីនេះបានទទួលជោគជ័យអ្វីដែលយើងសម្រេចបាននាពេលនេះគឺជាដំណាក់កាលនៃការអនុវត្តផែនការយុទ្ធសាស្ត្រជាតិជាពិសេសចូលលើមូលដ្ឋានគោលនយោបាយរបស់ក្រសួងធម្មការនិងសាសនាដើម្បីរួមចំណែកក្នុងការអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាវត្តកសិក្សាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលសាមណសិស្សសិស្សសាមណនិស្សិតត្រូវបានបែងចែកកម្រិតថ្នាក់មានចាប់ពីថ្នាក់ធម្មនីពុទ្ធកបឋមសិក្សារហូតដល់ពុទ្ធកឧត្តមសិក្សានិងក្រោយពុទ្ធកឧត្តមសិក្សាដើម្បីទទួលនៅគុណភាពអប់រំពុទ្ធកសិក្សារបស់សាមណសិស្សសិស្សសាមណនិស្សិតក្រសួងធម្មការនិងសាសនាដែលជាសាសនាដែលជាសេនាធិការឲ្យរាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់ក្នុងការកែតម្រង់ពង្រឹងសមត្ថភាពបច្ចេកវិទ្យាដើម្បីអភិរក្សនិងអភិវឌ្ឍអ្វីជាលក្ខណៈពិសេសដែលជាអត្តសញ្ញាណរបស់ពុទ្ធកសិក្សាដោយបច្ចុប្បន្នការរីកចម្រើនរបស់កម្ពុជាក៏ដូចជាក្នុងតំបន់និងសកលតម្រូវឲ្យមានការប្រកួតប្រជែងយ៉ាងខ្លាំងរវាងសមត្ថភាពចំណេះដឹងនិងជំនាញដើម្បីឆ្លើយតបទៅនឹងបច្ចេកវិទ្យាថ្មីថ្មីដើម្បីជំរុញឲ្យវិស័យអប់រំពុទ្ធកសិក្សានេះមានភាពប្រសើរឡើងត្រូវបានបង្កើនការយល់ដឹងដល់ព្រះមន្ត្រីសង្ឃនិងមន្ត្រីរាជការក្នុងការបំពេញការងារទៅតាមភារកិច្ចប្រកបទៅដោយក្រមសីលធម៌វិជ្ជាជីវៈនិងការទទួលខុសត្រូវឲ្យកាន់តែមានប្រសិទ្ធភាពសម្ដេចព្រះតេជគុណអាដាមលោកជំទាវលោកស្រីនិងអង្គពិធីទាំងមូលជាទីគោរពមេត្រីជាការពិតណាស់វគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូបង្រៀនពុទ្ធិកបឋមសិក្សាទូទាំងខេត្តនេះដែលបានរៀបចំនាពេលនេះគឺក្នុងគោលបំណងពង្រឹងសមត្ថភាពចំណេះដឹងនិងមុខជំនាញបន្ថែមដល់សិក្ខាកាមជាគណៈគ្រប់គ្រងជាគ្រូធម្មចារ្យជាគ្រូឧទេសាចារ្យដែលជាអ្នកទទួលខុសត្រូវគ្រប់គ្រងតាមសាលាពុទ្ធិកសិក្សានិងបង្ហាត់បង្រៀនតាមវត្តអារាមជាពិសេសទទួលបាននៅបច្ចេកទេសនិងវិធីសាស្ត្រថ្មីៗក្នុងការបង្ហាត់បង្រៀនដល់សាមណសិស្សសិស្សដើម្បីឲ្យសាមណសិស្សសិស្សឆាប់ងាយយល់ងាយចាប់បាននៅក្លឹមសាមេរៀនក្រោយពីបញ្ចប់វគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូបង្រៀនពុទ្ធកបឋមសិក្សានេះទៅគ្រូខ្ញុំសូមប្រកាសណាខ្ញុំបាទសង្ឃឹមនឹងជឿជាក់សិក្ខាកាមទាំងអស់នឹងបានក្លាយជាគណៈគ្រប់គ្រងនិងគ្រូឧទ្ទេសសាចារ្យគ្រូធម្មាចារ្យនឹងដើរតួនាទីជាឪពុកម្ដាយទី2និងជាថ្នាលបណ្ដុះបណ្ដាលនៅធនធានព្រះសង្ឃប្រកបដោយគុណភាពនិងប្រសិទ្ធភាពក្នុងការចូលរួមពង្រឹងពង្រីកវិស័យពុទ្ធកសិក្សាជាពិសេសធ្វើឲ្យព្រះពុទ្ធសាសនារបស់យើងស្ថិតនៅគង់វង្សយូរអង្វែងដូចនេះសិក្ខាកាមទាំងអស់ពេលនិមន្តអញ្ជើញត្រឡប់ទៅគេហដ្ឋាននិងវត្តអារាមវិញគប្បីយកចិត្តទុកដាក់ក្នុងការបង្ហាត់បង្រៀនដល់សាមណសិស្សសិស្សនៅតាមសាលារៀនរៀងៗខ្លួន
លើពីនេះទៅទៀតសូមព្រះតេជគុណអស់លោកលោកស្រីជាគ្រូឧទេសសាចារ្យគ្រូធម្មាចារ្យត្រូវខិតខំបន្តស្វ័យសិក្សានិងវាយតម្លៃឲ្យខ្ជិលខ្ជួននិងវាយតម្លៃខ្លួនឯងឲ្យជាប្រចាំត្រូវបន្តការអភិវឌ្ឍខ្លួនដោយកសាងសមត្ថភាពតាមជំហានជំហាននិងត្រូវមានវិធីសាស្ត្រល្អល្អក្នុងការបង្ហាត់បង្រៀនសមណសិស្សសិស្សនិងត្រូវប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈជាគ្រូបង្រៀនជាទីបញ្ចប់នេះតាំងនាមឲ្យរដ្ឋបាលខេត្តនិងក្នុងនាមខ្ញុំផ្ទាល់សូមប្រគេនព្រះពរមហាប្រសើរនិងបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកតាមថែរក្សាសម្ដេចព្រះឧត្តមចរិយាបណ្ឌិតឈឹងបញ្ជាព្រះអគ្គទីការរងពុទ្ធកសិក្សាជាតិជាព្រះដរិតតំណាងដល់ពុទ្ធពស់របស់សម្ដេចព្រះមហាសមិទ្ធាធិបតីកតេឧទេសបណ្ឌិតនុនង៉ែតព្រះអគ្គទីការពុទ្ធកសិក្សាជាតិប្រគេនពរព្រះរាជាគណៈព្រះមន្ត្រីសង្ឃព្រះតេជគុណព្រះសង្ឃគ្រប់ព្រះអង្គនិងសូមគ្រប់ជូនពរអាដាមនីរតសម្ណៃកាយវិញ្ញាណអបនិយោរដ្ឋមន្ត្រីនិងលោកជំទាវហើយមេចេតាអគ្គមហាឧបាសិកាពុទ្ធសាសនឧបត្ថម្ភម៉ៅម៉ាឡៃកាយវិញ្ញាណដែលជានិច្ចកាលតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះវិស័យពុទ្ធសាសនាព្រមទាំងជួបពោដល់អាដាមលោកជំទាវលោកស្រីនិងសិក្ខាកាមទាំងអស់សូមបានសំប្រកបសម្រាប់នៅពុទ្ធពោទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាយឡើយសូមអរព្រះគុណនិងសូមអរគុណសូមគោរពថ្លែងអរគុណបងអេតងលីសុវណ្ណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យតំណាងប្រពន្ធពួកអេតងគុំត្រីអភិបាលនៃគណៈអភិបាលខេត្តដែលបានមានប្រសាសន៍សំណេះសំណាលទៅក្នុងអង្គពិធីបាក់សូមគោរពអរគុណណាសាជាថ្មីម្ដងទៀតខ្ញុំបាទសូមការអនុញ្ញាតគោរពអញ្ជើញលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនូបត្ថម្ភណាមឡាយទេវញ្ញាប្រធានកិត្តិយសសមាគមនារីដើម្បីសន្តិភាពខេត្តបន្ទាយមានជ័យដើម្បីមានប្រសាសន៍ចូលរួមក្នុងអង្គពិធីសូមគោរពអញ្ជើញដល់ពុកពុកសូមអបអរសាទរជាបឋមខ្ញុំម្ចាស់នាងខ្ញុំសូមនមស្ការចំពោះគុណរតព្រះរតនត្រ័យជាទីគោរពសក្ការៈសូមនមស្ការចំពោះសម្តេចព្រះឧត្តមចរិយាបណ្ឌិតឈឹងបញ្ឈាជាទីសក្ការៈសូមនមស្ការចំពោះព្រះមេគុណទាំងពីរគណៈជាទីសក្ការៈសូមនមស្ការចំពោះព្រះគ្រូអនុគុណព្រះមន្ត្រីសង្ឃនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពលោកជំទាវអស់លោកលោកស្រីគរុសិក្ខាកាមគ្រប់រូបដែលមានវត្តមាននៅក្នុងទីនេះសម្តេចព្រះតេជគុណជាទីសក្ការៈ
អស់លោកលោកស្រីគិរុសិកាកាមជាទីរាប់អានចាប់តាំងពីព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងយាងចេញផ្សព្វផ្សាយព្រះធម៌គ្រប់ច្រកល្ហកអស់45ព្រះវស្សារហូតដល់ទ្រង់បរិនិព្វានហើយបានប្រកាសបដិស្ថានព្រះពុទ្ធសាសនាទុកមកទល់នឹងសពថ្ងៃនេះសាសនាព្រះអង្គរបស់ព្រះអង្គតាំងនៅនឹងរុងរឿងទៅបានព្រោះអាស្រ័យការសិក្សានៅធម៌អសិលសមាធិបញ្ញារបស់ព្រះខុសំពុទ្ធណាស់ដោយព្រោះអាស្រ័យការរៀនសូត្រនៅត្រៃសិក្ខានេះទើបព្រះពុទ្ធសាសនាមានរូបរាងឋិតថេរតាំងនៅដូចដែលយើងបានឃើញក្នុងពេលបច្ចុប្បន្នការសិក្សាជាផ្លូវពោះរោគភាពជោគជ័យក្នុងជីវិតទាំងបច្ចុប្បន្ននិងទាំងអនាគតជាមេគាផ្លាស់ប្ដូរពីបាបជនទៅជាឧត្តមជនជាផ្លូវកសាងខ្លួនដ៏ល្អពីជនអវិជ្ជាទៅជាបញ្ញវន្តនិងជាផ្លូវដឹកនាំរលាស់ខ្លួនចេញចាក់ទុកតាមរយៈត្រៃសិក្ខាដែលប្រកាសដោយព្រះពុទ្ធជាម្ចាស់នេះមានព្រះអរិយបុគ្គលច្រើនណាស់ដែលបានរួចចាក់ទុកហើយក៏មានកល្យាណពធជនមិនតិចដែរបានคลายខ្លួនជាពហុសោតជាអ្នកមានកតិល្អនិងបរិបូរដោយសម្បត្តិនានាព្រោះការសិក្សានិងការបដិបត្តិហើយដូច្នេះទើបនាងខ្ញុំម្ចាស់ទោះបីរវល់ដោយការងារទូចធំយ៉ាងស្អេកស្កាស់ប៉ុណ្ណាក៏ឆ្លៀតច្បិចយកឱកាសស្វែងយល់នៅខ្លឹមសារផ្សេងផ្សេងនៃព្រះពុទ្ធសាសនាតាមអវ័យនិងពេលវេលាបានអនុគ្រោះដែរហើយកត្តាដែលបានជំរុញទឹកចិត្តខ្ញុំម្ចាស់នាងខ្ញុំមានសេចក្តីជ្រះថ្លានិងប្រកាន់ភ្ជាប់និងជឿជាក់ក្នុងព្រះពុទ្ធសាសនានោះព្រោះបានយល់នៅសម្មាទា២យ៉ាងដែលជាអានិសង្ឃនៃមានការរតនត្រ័យជាទីពឹងសម្មាទា២យ៉ាងនោះគឺ1សភាវៈសម្មាទាការបរិបូរឬការដល់ព្រមដោយភពទីកំណើតវងត្រកូល2ភោគៈសម្មាទាការបរិបូរឬការយល់ព្រមដោយទ្រព្យសម្បត្តិធនធាននិងយសស័ក្តិនេះជាជ្រុងមួយនៃការសិក្សាស្វែងយល់អំពីព្រះពុទ្ធសាសនាហេតុនេះដោយដឹងថាមានវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូពុទ្ធិកសិក្សាទូទាំងខេត្តបន្ទាយមានជ័យទើបរៀបចំធ្វើនៅប្រាសាទស្រះកណ្ដាលចាស់នៅវត្តប្រាសាទស្រះកណ្ដាលចាស់ខ្ញុំម្ចាស់នាងខ្ញុំមានបតិសមនោះជាខ្លាំងនឹងបានធានាបរិច្ចាគនៅថាវិការសម្រាប់គត់គង់នៅកម្មវិធីសិក្សាទាំងស្រុងដែលមានរយៈពេល4ថ្ងៃដោយចាប់ពីថ្ងៃ18មកដល់ថ្ងៃ21នេះដើម្បីជាការឆ្លើយតបនឹងសំណើសូមឲ្យមានវគ្គបណ្ដុះបណ្ដាលគ្រូពុទ្ធិកសិក្សាដែលបានលើកឡើងក្នុងថ្ងៃអនុសង្ឃវចរៈទូទាំងខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី18ខែមីនាឆ្នាំ2022កន្លងទៅផងនឹងដើម្បីជួយសាងគ្រឹះពហុសោតក្នុងព្រះពុទ្ធសាសនាឲ្យដូចដុះច្រើនឡើងផងជាចុងក្រោយខ្ញុំម្ចាស់និងខ្ញុំ
សូមអរទិសវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូពុទ្ធិកសិក្សាទូទាំងខេត្តបន្ទាយមានជ័យចំនួនទី2ឲ្យបានជាប្រយោជន៍សម្រាប់យកទៅផ្ទេរចំណេះដឹងដល់បុព្វជិតចំនួនក្រោយព្រះពុទ្ធសាសនារបស់យើងនឹងសូមលើកយកចំណែកបុណ្យកុសលអំពីធម្មទានដល់ថ្ងៃនេះថ្វាយប្រគេនចំពោះសម្តេចព្រះមេគុណព្រះអនុគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គលោកជំទាវអស់លោកលោកស្រីគិរុសិក្ខាកាមគ្រប់រូបសូមប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមគោរពព្រះអង្គគោរពលោកទេពញ្ញាទីមហាបាសិកាពុទ្ធសាសនាធម្មមកឡៃកិត្តិយានដែលបានមានប្រសាទសំណេះសំណាលបដិជិជរូបក្នុងអង្គពិធីអមៀនអត្ថន័យខ្លឹមសារនៅក្នុងឱកាសនេះសូមគោរពជូនពរលោកទេពញ្ញាមហាបាសិកាបាទពុទ្ធសាសនាជាតែនឹងតពុទ្ធោទាំងឡាយ4ប្រការអនុវណ្ណសុខៈពលៈគំរៃជាផ្លាយជាប្រការដល់តែនៅបាទសូមអរគុណកិច្ចបន្តខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំអរិទ្ធិនិមន្តសម្តេចព្រះអង្គសញ្ញាបណ្ឌិតឈិនបញ្ជាព្រះវិចារណពុទ្ធិកសិក្សាជាតិព្រះរាជតំណាងអពុទ្ធោសម្តេចព្រះមហាសមុទ្រាធិបតីកតិកាសបណ្ឌិតមនាសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាដើម្បីសម្តេចមានព្រះសង្ឃដឹកការសំណេះសំណាលក្នុងអង្គពិធីណាសូមអរិទ្ធិនិមន្តសូមអនុមោទនាសាធុអរគុណច្រើនជាបឋមនេះខ្ញុំកាណាសូមរូបមស្ការចំពោះប្រជុំ3នៃបតីរដ្ឋជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតសូមនមស្ការចំពោះព្រះមេគុណសង្ឃទាំងពីរគណៈព្រះប្រឡាត់គុណសក្ការីគ្រប់ព្រះអង្គព្រះគ្រូអនុគុណជាទីគោរពសក្ការៈហើយសូមនមស្ការចំពោះព្រះធម្មាលង្ការមុនីចន្ទសុជនជាបច្ចាតិកាវត្តស្រះកណ្ដាលវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ជាទីរាប់អានដែលជាជ្រៅហើយក៏សូមចម្រើនពរអាចដំអបារងនៃគណៈបាលខេត្តប្រតិមន្ត្រីជាទីរាប់អានក្នុងពធចម្រើនពរលោកទាវអគ្គមហាបាសិកាមៅម៉ាឡៃកែកំយ៉ាងជាអគ្គពុទ្ធសាសនុបឋមជាទីរាប់អានក្នុងវត្តធរអាចដំលោកជំទាវអស់លោកលោកស្រីខេត្តជាទីរាប់អានក្នុងវត្តធរនៅក្នុងឱកាសពេលនេះខ្ញុំកណ្ដាលអាត្មាភាពពិតជាមានមោទនភាព
នឹងមានសេចក្តីសោមនស្សរីករាយចិត្តថ្លាយ៉ាងក្រៃលែងដែលបាននិមន្តមកចូលរួមក្នុងនាមអ្នកដឹកនាំនៃអគិតការដ្ឋានពុទ្ធកសិក្សាជាតិដែលមានសម្ដេចព្រះមហាសមេធាធិបតីកតិទេសាបណ្ឌិតនុណែតជាប្រមុខដឹកនាំហើយជាពិសេសគឺក្នុងនាមសម្ដេចព្រះពុទ្ធវង្សកតិបណ្ឌិតអមរំហេញព្រះអគ្គាធិការរងទទួលបន្ទុកអគ្គាធិការដ្ឋានពុទ្ធិកសិក្សាជាតិនៅទូទាំងប្រទេសបានន័យថាបច្ចុប្បន្នសម្ដេចមហាសមាធិធិបតីទ្រង់ជារាជពេទ្យដូច្នេះសម្ដេចព្រះពុទ្ធវង្សអមរំហេញលោកជាអ្នកដឹកនាំផ្ទាល់ជាអគ្គាធិការរងហើយទទួលបន្ទុកអគ្គាធិការដ្ឋានពុទ្ធិកសិក្សាជាតិជាអ្នកដឹកនាំតាមនៅវិស័យពុទ្ធិកសិក្សានៅទូទាំងប្រទេសគ្រប់កម្រិតទាំងអស់ទាំងថ្នាក់ធម្មវិន័យទាំងថ្នាក់ពុទ្ធិកធម្មសិក្សាពុទ្ធិកមធ្យមសិក្សាកម្រិត1កម្រិត2ថ្នាក់ឧត្តមសិក្សានិងក្រៅឧត្តមសិក្សាលោកជាអ្នកដឹកនាំផ្ទាល់ហើយក្នុងពេលឱកាសនេះខ្ញុំកណ្ដាលអាភិបក្នុងនាមសម្ដេចគ្រប់ព្រះអង្គសម្ដេចព្រះមហាសមាធិធិបតីសម្ដេចព្រះពុទ្ធវង្សក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះគណៈសង្ឃខេត្តមានព្រះមេគុណព្រះបលាត់គុណដែលជាអ្នកទទួលបន្ទុកផ្នែកវិស័យពុទ្ធិកសិក្សាសក្ការីគុណគ្រប់ព្រះអង្គនិងប្រធានទីធម្មការសាសនាបានរួមសហការគ្នារៀបចំឲ្យមានវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូពុទ្ធិកបឋមសិក្សានៅទូទាំងខេត្តបន្ទាយមានជ័យរហូតដល់បានទទួលផលផ្លែផ្កាជោគជ័យនៅក្នុងថ្ងៃនេះទោះបីថារយៈកាលខ្លីក៏ប៉ុន្តែមាននៃខ្លឹមសារគ្រប់គ្រាន់ដែលជាការឆ្លើយតបទៅនឹងស្មារតីអនុសង្គ្រោះមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសរបស់យើងដែលតម្រូវឲ្យមានការពង្រឹងនៅវិស័យពុទ្ធិកសិក្សាហើយជាពិសេសគឺពុទ្ធិកបឋមសិក្សានេះឯងមួយវិញទៀតក៏សូមថ្លែងអំណរគុណចំពោះរដ្ឋបាលខេត្តបន្ទាយមានជ័យដែលថ្ងៃនេះមានអាដាមអបារងនៃគណៈបាលខេត្តអាដាមលីសវណ្ឌិតដែលជាតំណាងអបាលខេត្តបានអញ្ជើញចូលរួមថ្ងៃនេះបានបង្កលក្ខណៈងាយស្រួលជុំជ្រែងនៅក្នុងផ្នែកខាងស្មារតីក៏ដូចជាសម្ភារៈដើម្បីបង្កឲ្យមានការកើតឡើងនៃលក្ខណៈបណ្ដាលនេះជាការឆ្លោះបញ្ចាំងឲ្យឃើញពីការយកចិត្តទុកដាក់ពីអាជ្ញាធរមូលដ្ឋានចំពោះវិស័យពុទ្ធសាសនាហៅថាកងពុទ្ធចក្រព្រោះថាស្រុកយើងមានកង2កងអាណាចក្រ1កងពុទ្ធចក្រ1ដែលតម្រូវឲ្យដើរទន្ទឹមនឹងគ្នាបើសិនតែមានតែ1มันអាចទៅមុខបានទេគឺត្រូវតែមាន2បានអាចដើរទៅមុខបាន
ដូចដែលយើងបានជួបហើយនៅក្នុងរបបមួយខ្មៅងងឹត3ឆ្នាំ8ខែ20ថ្ងៃគេសាក់លបងយកកង់វាបាត់មកខាងអញ្ចឹងបែកមកខាងបានន័យថាបាត់កង់ពុទ្ធចក្រអត់ទៅរួចទេវិនិសកម្មគ្រប់យ៉ាងទាំងអស់រួមទាំងវិស័យធនធានមនុស្សផងដែរប្រសង់បញ្ញវន្តអ្វីៗទាំងអស់ហេដ្ឋារចនាសម្ព័ន្ធជាតិត្រូវរលាយអាហ្នឹងកង់តែមួយចឹងថ្ងៃនេះគឺថាវិស័យអាណាចក្រណាគឺអេដាមតំណាងឲ្យរដ្ឋបាលខេត្តទាំងមូលបានអញ្ជើញមកហើយក៏យកចិត្តទុកដាក់ខ្ពស់ក្នុងការរួមចំណែកអភិវឌ្ឍវិស័យពុទ្ធសាសនាជាពិសេសថ្ងៃនេះគឺវគ្គបណ្ដុះបណ្ដាលនេះឲ្យមានដំណើរការបានល្អប្រសើរហើយសង្ឃឹមថាទៅមុខទៀតនេះគឺអេដាមនឹងជួយជាបន្តទៅទៀតគ្រប់ផ្នែកគ្រប់យ៉ាងទាំងអស់ទាំងសម្ភារៈទាំងស្មារតីជាពិសេសទៅទៀតនោះក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះលោកជំទាវម៉ៅម៉ាឡៃកែកំយ៉ានអគ្គមហាបាសិកាពុទ្ធសាសនូបត្ថម្ភដែលបានចំណាយធនធានយ៉ាងច្រើនសន្ធឹកសន្ធាប់ទាំងស្រុងនៅក្នុងពេលនេះខ្វះតន្តិច40,000ដុល្លារសហរដ្ឋអាមេរិកចំណាយបន្ថែមទៀត40,000ជាងនេះគឺគណៈសង្ឃនយោបាយពិតជាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅហើយពិតជាមានភាពកក់ក្ដៅយ៉ាងក្រៃលែងបំផុតដែលមានលោកទាវអគ្គមហាបាសិកាមួយឈរនៅទីនេះកក់ក្ដៅទាំងអាណាចក្រទាំងពុទ្ធចក្រវត្តលង្កាវត្តនៃប្រាសាទស្រះកណ្ដាលខ្ចាស់ពិតជាមានភ័ព្វសំណាងក៏ដូចជាពុទ្ធសាសនាខេត្តបរិមានជ័យប៉ុណ្ណាឥឡូវនេះឮថាមានប្រគេនដីធ្វើមណ្ឌលវិបស្សនាសម្រាប់ខែទៀតនេះជាបុណ្យកុសលធំណាស់ក៏ផ្នែកបស្សនាវិបស្សនានេះគឺផ្នែកបដិបត្តិហើយពុទ្ធិកសិក្សានេះគេហៅថាបរិយ័តគឺសំដៅយកចំណេះចេះដឹងបន្តបដាចំណេះចេះដឹងឲ្យកូនខ្មែរចេះដឹងមានប្រសង់ពហុបព្វជិតនឹងចេះដឹងផ្នែកធម៌អាសខាវិន័យបាលីសំស្ក្រឹតដែលជាមូលដ្ឋានគ្រឹះដ៏សំខាន់របស់ពុទ្ធសាសនាឥឡូវបដិបត្តិមួយទៀតវិបស្សនាគឺជាទួបដិបត្តិពុទ្ធសាសនាព្រះពុទ្ធព្រះអង្គសម្ដែងមានគោលការណ៍3បរិយ័ត1គឺការសិក្សារៀនសូត្រយកនៅពុទ្ធវចនៈពធវិន័យនេះឯងបាលីសំស្ក្រឹតឯងបន្តមកបានបដិបត្តិទេគឺបានដល់ការអនុវត្តជាក់ស្ដែងគឺសមថៈវិបស្សនានេះអប់រំចិត្តបាទប្រែคลายនៅទស្សនីធម៌នឹងឲ្យទៅប្រែคลายទៅជាការពុតជាស្ដែងបើអត់មានបដិបត្តិអត់មានអនុវត្តវាអត់បានបដិវេធៈទេទី3នោះគឺការត្រាស់ដឹងគឺសម្រេចបាននៅមគ្គផលសម្រេចបាននៅប្រយោជន៍ទាំង3ទដ្ឋធម្មកតប្រយោជន៍បរលោកនិងបរមត្ថប្រយោជន៍ប្រយោជន៍ក្នុងប្រណិពានអត់មានបរិយ័តអត់មានបដិបត្តិអត់មានបដិវេធៈដូច្នេះនេះជាជំហានទី2ទីបដិបត្តិដែរមានមណ្ឌលវិបស្សនាមួយទៀតជាទួបដិបត្តិដើម្បីញ៉ាំងប្រយោជន៍ឲ្យសម្រេចគឺប្រយោជន៍ទាំង3គឺតាមរយៈបដិវេធៈនេះឯងនេះជាការសម្ដែងនូវការអរគុណនិងកោតសរសើរហើយសម្ដែងនូវភាពកក់ក្ដៅពីគណៈសង្ឃនយោដែលមានលោកទាវអគ្គមហាបាសិកា
លោកឈរជើងជួយឧបត្ថម្ភគាំទ្រព្រះពុទ្ធសាសនានៅខេត្តបន្ទាយមានជ័យតមូលណាសូមអនុមោទនាណាបនកសលធំធេងណាស់បងហើយក៏ថ្លែងអំណរគុណចំពោះគ្រូឧទ្ទេសាចារ្យទាំងអស់គ្រប់រូបទាំងបុរសទាំងស្ត្រីព្រះធម្មយាលង្ការមុនីបានលើកឡើងខាងដើមអំបាញ់មិញនេះគេថាញោមញោមជាឧទ្ទេសាចារ្យជាស្ត្រីនេះជាគ្រឿងលើកទឹកចិត្តសំខាន់មួយណាដល់គ្រប់សិក្ខាកាមជាប្រសង់វាប្លែកហ្នឹងហើយគ្រូស្រីបង្ហាត់ប្រសង់ប្លែកតែដែរណាប្លែកហ្នឹងណាមានប្លែកអីទេគាត់ថាស្រីប្រុសហ្នឹងណាប៉ុណ្ណឹងប្លែកហ្នឹងហើយគាត់មានចំណេះដឹងខ្ពស់ណាមានចំណេះដឹងខ្ពស់មកជួយបង្ហាត់បង្រៀនបើហ្នឹងរឿងវាត្រូវផ្ដោតឲ្យគ្នាទៅវិញទៅមកព្រោះគាត់ចេះដឹងមុនគាត់រៀនតាំងពី8ជាង9ជាងអីមកអញ្ចឹងដែរអញ្ចឹងគាត់មកផ្ដល់ចំណេះដឹងមកដល់ណែគរុសិក្ខាកម្មរបស់យើងជាប្រសង់ដែលកំពុងតែបង្ហាត់បង្រៀនហើយទទួលចំណេះដឹងបន្ថែមទៀតដើម្បីយកទៅប្រព្រឹត្តផ្សាយទៅដល់សំណាក់សិស្សរបស់យើងនៅក្នុងខេត្តបន្ទាយមានជ័យនេះឲ្យកាន់តែមានគុណភាពផ្នែកខាងចំណេះដឹងផ្នែកខាងការសិក្សានេះព្រោះថាពុទ្ធសាសនារបស់យើងពឹងទៅលើវិស័យពុទ្ធកសិក្សានេះហើយហៅថាព្រះបរិយត្តិធម៌អញ្ចឹងយើងហៅពុទ្ធកសិក្សានេះហើយឬបើនិយាយពីទុរៈវិញហៅថាគន្ធទុរៈគន្ធទុរៈក្នុងពុទ្ធសាសនាមានទុរៈ2មានគន្ធទុរៈ1វិបស្សនាទុរៈ1គន្ធទុរៈបានដល់វិស័យពុទ្ធកសិក្សានេះហើយហើយឥឡូវបច្ចុប្បន្ននេះយើងហៅសម្ញថាផ្លូវលោកផ្លូវធម៌ធម្មវិជ្ជាលោកវិជ្ជាវិជ្ជាផ្លូវធម៌វិជ្ជាផ្លូវលោកដែលរៀនទាំងវិទ្យាសាស្ត្រសង្គមទាំងធម៌អាសកវិន័យបាលីសំស្ក្រឹតនិងវិទ្យាសាស្ត្រពិតទៅទៀតថែមពីលើនឹងទៅទៀតនឹងរួមមកថាវិស័យពុទ្ធការសិក្សាទុរៈវិញហៅថាគន្ធទុរៈវិបស្សនាទុរៈគឺបានដល់ការបប្រតិបត្តិសំដៅសមថៈវិបស្សនាកម្មដ្ឋានហ្នឹងឯងជាទួបប្រតិបត្តិហ្នឹងនឹងទុរៈនៅក្នុងសាសនានេះហើយគន្ធទុរៈឬវិស័យពុទ្ធកសិក្សានេះវាជាឆ្អឹងខ្នងដ៏សំខាន់របស់ព្រះពុទ្ធសាសនាបើសិនជាអត់មានពុទ្ធកសិក្សាបានន័យថាប្រសង់ឋិតនៅក្នុងភាពល្ងងខ្លៅអវិជ្ជាដើរទៅណាអវិជ្ជាភាពល្ងងខ្លៅដើរទៅណាដូចជាមនុស្សអត់មានពលឺអត់មានពិលអត់មានភ្លើងអត់មានចន្លោះអត់មានកូនដើរចូលព្រៃក្នុងពេលយប់ទៀតទៅណាឥឡូវទៅណាអត់មានផ្លូវទៅទេអត់មានផ្លូវទៅតតសោះបានន័យថាពុទ្ធសាសនានឹងរុះរោយបន្តិចម្ដងបន្តិចម្ដងតែបើមានអ្នកចេះដឹងមានប្រសង់ជាពហុសូត្រមានបញ្ញវន្តច្រើនធ្វើជាគ្រូធ្វើជាឧទ្ទេសាចារ្យធ្វើជាអ្នកដឹកនាំគេដ៏ល្អផ្នែកខាងធម៌អាសកវិន័យនេះមហាជននឹងទទួលបាននៅចំណេះចេះដឹងផ្នែកពុទ្ធសាសនាប្រសង់សត្វតែជាអ្នកចេះដឹងបានន័យថាទៅពេលណាប្រសង់ចេះដឹងប្រសង់កាន់តែធ្វើខ្លួនឲ្យមានគុណធម៌ខ្ពស់កាន់តែធ្វើខ្លួនឲ្យមានសីលធម៌ខ្ពស់ឲ្យមានវិន័យក្រិតក្រមคลายទៅជាស្រែបុណ្យដ៏ល្អដែលពុទ្ធបរិស័ទចូលចិត្តគោរពបូជាពុះប្រសង់ចេះដឹងប្រសង់មានសិលបរិសុទ្ធ
ព្រះសង្ឃមានវិន័យកិតក្រមមានសីលធម៌ល្អចេះខ្លាចបាបចេះខ្លះខ្មាស់បាបមុននឹងធ្វើអីខុសកិតអូអញអ្នករៀនអ្នកសូត្រអ្នកចេះអ្នកដឹងអ្នកគ្រូអ្នកបរៀនអញ្ចឹងរឿងអីដែលធ្វើខុសរឿងហ្នឹងអត់ហ៊ានធ្វើខុសទេបើអញ្ចឹងមានវិន័យសីលធម៌ខ្ពស់បានន័យថាគ្រប់កន្លែងទាំងអស់សិតតែអ្នកចេះដឹងបើចេះដឹងហើយបង្កើតបង្រៀនផ្សព្វផ្សាយធម៌វិន័យនោះដល់ពុទ្ធបរិស័ទឲ្យចេះដឹងផងដែរអញ្ចឹងនៅលើដីហ្នឹងនៅលើកម្ពុជាសិតតែអ្នកចេះដឹងបានន័យថាពុទ្ធិកសិក្សារីចម្រើនប្រសងចេះដឹងច្រើនពុទ្ធបរិស័ទក៏ទទួលចំណេះដឹងតាមរយៈប្រសងធ្វើបុណ្យកុសលក៏បានច្រើននៅពេលណាប្រសងចេះដឹងមានវិន័យខ្ពង់ខ្ពស់ជ្រៅជ្រៅក្រឹកក្រមរឹងមាំល្អស្រែបុណ្យហ្នឹងក៏មានជាជាតិគាត់ថាស្រែបុណ្យមានជាជាតិពោលដាក់ទឹកដោះហ្មងតែប្រសងល្ងងហើយខុសវិន័យហើយតែខុសវិន័យដាំវិញដោះដាំព្រោះស្រូវលើបេតុងហ្នឹងអត់ដោះទេអត់ដោះទេតែបើប្រសងដែលជីជាតិមានបញ្ញាខេតណាហើយជាបញ្ញាខេតទៀតស្រែបុណ្យល្អដាក់ទៅមិនបាច់ជីគីមីក៏បានដែរហ្នឹងដាក់ទៅត្រុលហ្មងហ្នឹងបើដីវិញដីក្រហមដាក់ចង់កស៊ូចង់ជែកចង់ដំឡូងចង់ខ្នោចង់អីដឹកហ្មងវិស័យពុទ្ធិកសិក្សាជាឆ្អឹងខ្នងនៃពុទ្ធសាសនារបស់យើងពុទ្ធសាសនារបស់នៅនេះជានិយាយជារួមបាទនិយាយជារួមដូច្នេះការបើកវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូបង្រៀននេះវាជាកិច្ចសំខាន់បំផុតសម្រាប់ការអភិវឌ្ឍធនធានប្រសង់របស់យើងបានន័យថាគ្រូកាន់តែមានគុណភាពខ្ពស់មានចំណេះចេះដឹងខ្ពស់សិស្សក៏ទទួលចំណេះដឹងនោះក៏ជ្រាលជ្រៅក៏ខ្ពស់ដែរបានន័យថាយើងស្លពលគ្រូបានហើយស្លពលសិស្សអានោះពលណាពលព្រះពលរបស់ពុទ្ធសាសនាបាទឲ្យខ្លាំងបើណានឹងជាពលទាហានព្រះនេះទាហានព្រះទាហានព្រះនេះបានបាញ់ចេញមកសន្តិភាពចេញមកសន្តិភាពហ្នឹងហើយខ្ញុំបានអរគុណសន្តិភាពរាជរដ្ឋាភិបាលរបស់យើងហ្នឹងអរគុណសន្តិភាពនៅតែហ្នឹងហ្មងអញ្ចឹងពលព្រះរបស់យើងជាពលសន្តិភាពហ្នឹងហើយពលសន្តិភាពបាញ់ចេញមកសត្វចំណេះដែរចេះដឹងសត្វតែគុណធម៌សត្វតែសីលធម៌បាលីសំស្ក្រឹតដោយព្រះអង្គអតិសាចាសែនជុនលីលើកមិញអញ្ចឹងណាអាចចាញ់ជាអ្នកបាលីសំស្ក្រឹតនេះឫសគល់ពុទ្ធសាសនាពុទ្ធវចនៈគឺបាលីសំស្ក្រឹតនឹងហើយបើយើងអ្នកបួសអត់បានសិក្សាបាលីសំស្ក្រឹតអត់បានសិក្សាគន្ធតរៈតាមរយៈវិស័យពុទ្ធកសិក្សានឹងទេវាខាតហ្នឹងឯងខាតណាខាត់ពេលវេលាហ្នឹងខាត់ពេលវេលាហ្នឹងព្រោះថាអវិជ្ជាភាពងងខ្លៅនេះមិនគួរមាននៅក្នុងជួបបព្វចិត្តរបស់យើងទេហ្នឹងគួរមានចំណេះចេះដឹងគួរមានពហុសោតបញ្ញវន្តអញ្ចឹងថ្ងៃនេះខ្ញុំកណាត់មកក្នុងនាមអគ្គនាយកដ្ឋានពុទ្ធិកសិក្សាជាតិក្នុងនាមថ្នាក់ដឹកនាំអគ្គនាយកទាំងអស់សម្ដេចគុបអង្គសម្ដេចព្រះមហាសម្មាសម្ពុទ្ធបដីសម្ដេចព្រះពុទ្ធវង្សកតិបណិតអមលំហេនៅសម្ដេចដឹកនាំផ្ទាល់នៅវិស័យពុទ្ធកសិក្សាទូទាំងប្រទេសនេះក៏សូមចម្រើនពរដល់សាលាគុណក៏ដូចជាមន្ទីរធម្មការសាសនា
វាតាបន្ថែមទៀតណាសហការជាមួយរដ្ឋបាលខេត្តសហការជាមួយព្រះអង្គព្រះធម្មាលង្ការមុនីច័ន្ទសុជើនដែលលោកជាអ្នកបញ្ញវន្តសង្ឃមួយព្រះអង្គដែលបានសិក្សារៀនសូត្រចេះដឹងហើយយកចំណេះដឹងនេះមកអនុវត្តជាក់ស្ដែងបង្កើតបាននៅគេហៅថាវប្បធម៌ពុទ្ធសាសនាមួយនៅទីនេះគឺវត្តអារាមនេះវត្តអារាមរបស់យើងនេះនៅទីនេះគឺថាឲ្យមានភាពរីកចម្រើនរុងរឿងតកងតកូលគួរជាទីគោរពសក្ការៈនេះគឺបង្ហាញពីចំណេះដឹងរបស់អ្នកដែលចេះដឹងផ្នែកពុទ្ធសាសនាជាបញ្ញវន្តសង្ឃរបស់យើងអញ្ចឹងសហការតទៀតដើម្បីនឹងធ្វើឲ្យមានការបដិបដាវគ្គបដិបដានេះគណៈគ្រប់គ្រងនិងគ្រូបង្រៀននេះតទៅទៀតហើយជាពិសេសគឺថាជាមួយលោកទាវអគ្គមហាបាសិកាពុទ្ធសានុបឋមនឹងសូមថាការរហូតឲ្យបានបាត់ជួយរហូតនឹងឲ្យកក់ក្ដៅរហូតនឹងព្រោះពុទ្ធសាសនានឹងវាទៅនឹងអត់មានឈប់មកឡើយនឹងទេគឺថាទៅមុខដឹងរយពាន់ម៉ឺនឆ្នាំមកដល់ព្រះអង្គព្រះអង្គដែលស្អីគេហៅថាសាសនាគប់5000ហ្នឹងហើយសាសនាគប់5000សមោធានហ្នឹងហើយសមោធានហើយអានិសង្ឃបុណ្យកុសលកើតដល់លោកទាវជារៀងរហូតនឹងប្រាថ្នាឲ្យតាន់ព្រះអង្គសមោធានឬក៏តាន់ព្រះស្អាមេត្រីបានប៉ុណ្ណាបានសម្ដេច 100% ធានានាអញ្ចឹងមកប៉ុណ្ណាព្រោះរឿងចូលរឿងបិទអញ្ចឹងព្រះអង្គសម្ដែងថាធ្វើល្អប្រាថ្នាបានបានសម្ដេចដោយប្រាថ្នាព្រោះឲ្យឧបត្ថម្ភពុទ្ធិកសិក្សាឧបត្ថម្ភទៅនេះដឹងជាទួបញ្ញាជាទួបញ្ញាធំណាស់បងខាងណាចៈសាងប្រាសាទថ្ងៃមុននោះយកទួព្រះបារមីតាបអវលោកេតេស្វរៈវិញភ្នំពេញនោះបានពីអាមេរិកនោះណែប្រលឹងខ្មែររត់ទៅណោះលើរត់មកវិញតង្ហែវណ្ដាប្រាសាទវិញនឹងអស្ចារ្យណាស់បងអស្ចារ្យណាស់នឹងអញ្ចឹងបន្តទៅទៀតនឹងរឿងការបណ្ដុះបណ្ដាលនេះហើយទី2គឺថាសាលាគុណណាព្រះមេគុណក៏ដូចជាទីធម្មការនឹងសូមថាជួយលើកទឹកចិត្តដល់មន្តាវត្តនានានៅទូទាំងខេត្តណាដែលមានបំណងបើកពុទ្ធកបឋមសាលាបាលីរងនឹងព្រោះវត្តខ្លះមានលទ្ធភាពអាចនឹងបើកបានក៏ប៉ុន្តែខ្វះបញ្ញាខ្វះស្មារតីក្នុងការបើកហ្នឹងអត់ទៅយល់អីចឹងទៅអញ្ចឹងជំរុញកន្លែងហ្នឹងមានលទ្ធភាពហើយប៉ុន្តែខ្វះស្មារតីនៅក្នុងការបើកសាលាពុទ្ធកបឋមហ្នឹងព្រោះឥឡូវនេះយើងមើលនេះមតៃនេះមតៃអញ្ចឹងខាងអាណាចក្រគ្នាថាទៅបង្កើតទេអញ្ចឹងមកពុទ្ធចក្រអញ្ចឹងមតៃនេះបឋមបតៃហ្នឹងបឋមទៅនេះកខកខកទៅត្រង់ហ្នឹងកខកកងបល័យនេះទៅកខកខកអាណាចក្រអង្កាមកមកពុទ្ធិយកកខកកងចក្រខចក្រញ៉ាហ្នឹងគេទៅជាបល័យទៅក៏ប៉ុន្តែចំណេះទៀតដឹងមកចេះទាំងពីរទាំងអាណាចក្រទាំងពុទ្ធិយកពូវិស័យពុទ្ធកសិក្សារៀនទាំងបល័យសំស្ក្រឹតវិន័យពុទ្ធសាសនាបូកនឹងផ្លូវលោកដែរចំណេះដឹងទូទៅណបឋមដល់បាក់ដុបដូចតែគ្នាពូសមមូលសញ្ញាបានហ្នឹងណាលើសបល័យសំស្ក្រឹតពុទ្ធសាសនាផងណាមានសេចក្តីធម៌មានក្នុងទៀតដល់ទៅស្នាដំសិក្សានឹងឯកទេសរៀនខ្លួនខ្លះទៅទស្សនវិជ្ជាពុទ្ធសាសនាខ្លះទៅភាសាបាលីសំស្ក្រឹតខ្លះទៅអក្សរសាស្ត្រទៅខ្លះទៅ
វិទ្យាសាស្ត្រសង្គមវិទ្យាសាស្ត្រពិតអីផ្សេងផ្សេងតាមចំណង់ចំណូលចិត្តហ្នឹងទៅណាហ្នឹងគឺលើកទឹកចិត្តឲ្យបើកសាលានឹងតទៅទៀតចំណុចមួយទៀតគឺថាគ្រូដែលបានទទួលការគ្រប់គ្រងហើយជាគ្រូសិក្ខាកាមជាប្រសង់កុហកតបចិត្តនឹងក៏បីយកមុខវិជ្ជានឹងគេហៅថាយកមុខវិជ្ជានឹងគឺទៅបង្រៀនឲ្យវាមានគេហៅថាតាមកម្មវិធីសិក្សារបស់អគារការដ្ឋានពុទ្ធកសិក្សាជាតិដែលបានដាក់ចេញកុំឲ្យខុសដែលកម្មវិធីសិក្សារបស់អគារការដ្ឋានពុទ្ធកសិក្សាជាតិដើម្បីឲ្យត្រូវគ្នាតាំងពីក្រោមដល់លើពីលើដល់ក្រោមឲ្យត្រូវគ្នាពីលើមកតម្រឹមយ៉ាងកុំឲ្យមួយបញ្ចូលនេះនោះអានឹងខុសណាស់នៅវាអត់មានប្រឡងទេត្រូវចូលអត់មានប្រឡងទេតែមានមុខវិជ្ជាដែលអគារការដាក់មកអានឹងបានមុខវិជ្ជានឹងប្រឡងណាមិនមានប្រឡងហើយចំណុចមួយទៀតគ្រូទាំងអស់ហ្នឹងដូចតែបានបង្ហាត់បង្រៀនហើយអតិសាចាដែលមានចំណេះចេះដឹងខ្ពស់មកផ្ដល់ហើយតាំងពីគេហៅថាវិជ្ជាតែងការបានន័យថាបង្រៀនហ្នឹងត្រូវមានបែបបទតាមត្រូវគេហៅថាកិច្ចតែងការកិច្ចតែងការហ្នឹងសំខាន់វាត្រូវតាមបែបមួយបទថាថ្ងៃហ្នឹងត្រូវបរៀនអីរំលឹកអីតែមិនរៀនហ្នឹងអត់ចេះទៅតាមចិត្តនឹកឃើញខ្លះគ្រូខ្លះក៏នឹកឃើញទៅនិយាយសោយពេញថ្នាក់ទៅដល់ម៉ោងចប់មិនដឹងនិយាយអីនឹងរៀនវាអីអាហ្នឹងគឺជារឿងបញ្ហាវាហើយតែខ្វះកិច្ចតែងការខ្លះចាក់កលីងឬអង្គខ្លះអញ្ចឹងនោះទៅទេសនាចាក់កលីងហ្មងសោយមកក្រើមិនដឹងសោយក៏ប៉ុន្តែចាំមិនលោកនិយាយអីមិញអត់មានន័យអីសោះអត់មានន័យអីសោះអញ្ចឹងអាហ្នឹងអត់កើតទេអញ្ចឹងយើងទៅថាទីទួចបានហើយអាសោយអាយុហ្នឹងគេថាកិច្ចការកាលនេះខ្លឹមសារនៃហ្នឹងយក 95% អញ្ចឹងទៅនេះឲ្យមានប្រយោជន៍អាហ្នឹងថាកិច្ចតែងការអញ្ចឹងបានគេឲ្យមានគ្រប់កុសលឲ្យមានវិក្រតការឲ្យមានវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងវគ្គបណ្ដុះបណ្ដាលគ្រូបង្រៀនហ្នឹងគឺគេមានបែបផែនមកគេអញ្ចឹងហ្នឹងហ្នឹងហើយមួយទៀតហ្នឹងក៏យើងមើលសិស្សបង្រៀនមើលសិស្សខ្សោយលើសិស្សដែលប្រកែយើងពិតជាអបអសតោលើកទឹកចិត្តហើយក៏ប៉ុន្តែសិស្សដែលខ្សោយអត់អត់បដាយបដាយចោលបានទេត្រូវមានការស្កឹះលើកឡើងលើកទឹកចិត្តដោយប្រការណាមួយជាវិធីសាស្ត្ររបស់គណៈគ្រប់គ្រងជាវិធីសាស្ត្ររបស់គ្រូដើម្បីឲ្យសិស្សហ្នឹងបំបានបកាយឲ្យបានប្រជុំឲ្យបានជាប់ដែរកុំបោះចោលតែបោះចោលអាហ្នឹងវាខាតយើងហ្នឹងខាតហ្នឹងខាតអញ្ចឹងតែស្កឹះសិស្សដែលខ្សោយសិស្សដែលខ្សោយហើយជាពិសេសគឺចំណុចដែលសំខាន់បំផុតដែលធ្វើឲ្យសិស្សខ្លាំងពូកែគុណភាពវិន័យវិន័យរបស់សាលាសាលានឹងមានវិន័យចុះបញ្ជីវត្តមានត្រឹមត្រូវសិស្សមកមិនមកវិន័យតាំងពីវត្តមានគ្រូពួករឿងខ្លះគ្រូគាត់ប្រកែហើយក៏ប៉ុន្តែវត្តមានអត់ប្រកែគាត់ធប់ច្រើនធប់ច្រើនមកសិស្សម្ដងបាត់គ្រូបានគ្រូរវល់ទៅណានោះបាត់ទៅយើងថាដល់គ្រូខានសិស្សវាខ្ជិលយើងអាចចូលរៀនអត់មានម៉ោងរៀនអត់មានអីខ្ជិលហើយចាប់ដើមខ្ជិលអានឹងខាតហ៎អានឹងគ្រូបកាយតែគាត់អត់បកាយខាងវត្តមានអានឹងក៏មានដែរដូច្នេះគេចង់និយាយថាវិន័យសីលធម៌ទាំងគ្រូទាំងសិស្សត្រូវមានកាត់ក្រមវិន័យនឹងច្បាស់មកក្នុងសាលាមានវត្តមានត្រឹមត្រូវប្រមាណដងប្រមាណដងត្រូវធ្វើយ៉ាងម៉េច
តើមានច្បាប់មានវិន័យតើមានតនកម្មបើអត់មានតនកម្មច្បាប់វិន័យនឹងវាគ្មានប្រសិទ្ធភាពទេត្រូវមានតនកម្មតាមកម្រិតអានឹងបានមានប្រសិទ្ធភាពបានហ្នឹងហើយអានឹងអញ្ចឹងសូមបែរថ្វាយគុំព្រះក៏ដែរតើមានវិន័យណាបើមិនមានវិន័យម៉ោង4ទុំស្គរពូមកដល់លោកដឹកចំតាត់ហ្នឹងហ្នឹងអត់មានងើបទេគឺតើមទេប៉ុន្តែត្រូវតែមានណាត់តនកម្មអង្គណាមិនឡើងវត្តថ្មមកធ្វើយ៉ាងណាយកហັບពុតបូជាមួយអង្គណាមិនឡើងបង10000រៀលបានពឹងធំយកទៅមើលពិខុណាសំនេណាឈឺរពៀនដល់យ៉ាងវិញ្ញាណខានមួយទៅមើលធំចុះអត់បានហ្នឹងណាពួកបងណាអញ្ចឹងចង់និយាយថាតើវិន័យច្បាប់វាត្រូវមានតនកម្មបានអាចញ៉ាំងវិន័យនៅច្បាប់ណាឲ្យមានប្រសិទ្ធភាពបានអណិតមេត្តាវាតែមានតែប៉ុន្តែមេត្តាអណិតគ្មានបញ្ញាវាតែអនាតបតៃវាទៅរឿងអញ្ចឹងអនាតបតៃអញ្ចឹងអាចបានទេក្នុងវត្តត្រូវតែមានក្រិតក្រមមានក្រិតក្រមវិន័យកិច្ចវត្តឡើងថ្វាយគង់ព្រះមានវិន័យសីលធម៌ភិក្ខុសាមណេរយើងមើលអង្គណារៀនអង្គណាមិនរៀនហ្នឹងគឺថាឲ្យបានត្រឹមទៅកុំឲ្យមកបួសឲ្យខាតកុំឲ្យខាតពេលវេលាហើយបើមកបួសខ្ជិលកុំបួសនៅធ្វើប្រសក់វិញហ្នឹងឯងអាហ្នឹងវាកំឲ្យបាបគេបូជាគេថ្វាយគុំនេះគេបូជាទាំង10000ទាំង10000ដុល្លារគ្រប់យ៉ាងទាំងអស់គឺថាដើម្បីអីដើម្បីបានបុណ្យប្រសងផងចម្រើនសាសនាផងបើអញ្ចឹងយើងញ៉ាំងសទ្ធាឲ្យយោមៀតទាំងអស់ជាថ្លាជាជើបានប្រយោជន៍ទាំងអស់គ្នាប្រយោជន៍ទាំងខ្លួនគាត់បូជាទាំងយើងប្រយោជន៍ទាំងសង្គមប្រយោជន៍ទាំងសាសនាទាំងអស់គ្នាឈ្មោះថាជាអ្នកជួយសង្គមជាអ្នកជួយជាតិជាអ្នកជួយសាសនាហើយហ្នឹងហើយមួយទៀតបណ្ដាំចុងក្រោយគាត់ថាអ្នកសិក្សារៀនសូត្រក្នុងស្រីតោប្រទេសទៅតោប្រទេសនឹងលើកថាម៉េចក្នុងនាមអ្នកសិក្សារៀនសូត្រត្រូវគិតថាខ្លួនមិនចេះស្លាប់ត្រូវគិតថាវ័យនេះមិនចេះចាស់ឡើយអ្នកដែលរោគចំណេះដឹងមិនចេះចាស់ហើយក៏មិនគិតថាខ្លួនស្លាប់ដែរហ្នឹងអ្នកសិក្សាណាឯអ្នកស្វែងរកធัวស្វែងរកធัวគិតថាម៉េចថាស្អែកស្លាប់ម៉េចជួយរៀបមកយកស្អែកហើយព្រោះហ្នឹងកាលណាគេគិតធัวគេគិតពីអនិច្ចំទុក្ខានិតជីវិតដូចជាទុកគេគិតពីអនត្តាមិនមែនជារបស់ខ្លួនមិនដឹងតែបែកឃ្លៀមនៅស្លាប់ពេលណាទេក៏ស្លាប់ឃ្លៀមក៏មានដែរកាំងបែដងគេគិតអញ្ចឹងអ្នកស្វែងធัวក៏ប៉ុន្តែអ្នករៀនគេមិនដែរគិតអញ្ចឹងគេដូចអប់រំថាកុំគិតអញ្ចឹងស្រីតោប្រទេសណាថាកុំគិតអញ្ចឹងគិតថាខ្លួនមិនស្លាប់ខ្លួនមិនចាស់អាហ្នឹងបានរៀនចេះហ្នឹងបានរៀនចេះហើយរឹងមាំហ្នឹងអញ្ចឹងអរគុណប៉ុណ្ណឹងហ្នឹងគិតថាកុំឲ្យវែងពេកដល់ទាំងហាំនៃទាំងធ្វើកិច្ចការផ្សេងទៀតហើយខ្ញុំកណាផាភៀបក៏អរគុណសាយាថ្មីម្ដងទៀតចំពោះគណៈគ្រប់គ្រងគណៈសង្ខេតទីធម្មការខេត្តឯកឧត្តមតំណាងរដ្ឋបាលខេត្តលោកទីអគ្គមហាបាសិកានិងឯកឧត្តមជាស្វាមីមានសទ្ធាជាថ្លាដ៏ជាជ្រៅដ៏មហាសប្បុរសចំពោះពុទ្ធសាសនារបស់យើងអ្នកឧបត្ថម្ភគ្រប់គ្រងគ្រប់បែបគ្រប់យ៉ាងទាំងសម្ភារៈទាំងស្មារតីជាពិសេសនៅទីនេះពុទ្ធសាសនាខេត្តទីមានជ័យនេះសហការីទាំងអស់ដែលបានជួយជុំជ្រែងគ្រប់យ៉ាងដើម្បីញ៉ាំងកិច្ចការពុទ្ធសាសនាឲ្យកើតឡើងប្រកបដោយវឌ្ឍនភាព
ដល់ពូពោះនៅទីនេះហើយក៏សូមប្រកាសបတ်នៅវគ្គបណ្ដុះបណ្ដាលគណៈគ្រប់គ្រងនិងគ្រូបង្រៀនពុទ្ធិកបឋមសិក្សាក្នុងរយៈកាល3ថ្ងៃនេះនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ចាប់ពីពេលនេះតទៅសូមអរប្រគុណនិងសូមអរគុណនៅក្នុងលោកអង្គទីកន្លែងសូមព្រះនាមប្រគល់ដល់ពុទ្ធបរិស័ទពុទ្ធសាសនាសម្បត្តិព្រះអង្គសម្ដែងពិធីព្រះពុទ្ធការរងពុទ្ធកសាសនាព្រះសម្បត្តិពុទ្ធសម្បត្តិព្រះមហាសម្ដេចព្រះតេជោទេសសម្ដេចសម្ដេចព្រះសង្ឃរយនៃព្រះរាជាណាចក្រកម្ពុជាណាក្នុងលោកអង្គទីកន្លែងសូមព្រះពរសម្បត្តិព្រមមានប្រសិទ្ធភាពអបរគោនៃពុទ្ធសាសន៍ជួបទិញដល់ពុទ្ធពលមានចំពោះប្រការយុវណៈសុខៈពលៈប្របីជាផ្លាជាប្រការដល់ទៅនៅក្នុងសូមអរគុណហើយទៅជាបន្តគឺជាពិធីហើយសូមជំនុំទទួលនៅបានព្រះមង្គលនិងមានបាត់នៅក្នុងរបស់នេះទៅជាបន្តជាបងសូមរកមើលព្រះធម្មាលាការមនុស្សចាំសុខយមព្រះជាតនាកិត្តិយសមន្តីព្រះចតការវត្តប្រសាទសន្តិបាចាជាបន្តសូមគោរពជើងផ្លូវទីមួយពុទ្ធញាតិមហាវាសកាពុទ្ធសាសនាធម្មនៃទេគិរិយាជាតសូមគោរពអញ្ជើញមហាវាសិកាពុទ្ធសាសនាធម្មផលចម្រើនមកជាបន្តទៅទៀតគឺដាក់នេះសិនណាការប្រទៀននៅវិញ្ញាបនបត្តិណាមានវេទនាទៅខាងក្រោយព្រះសកមនញាណអ្នកមើលអត់ទេតិចដល់វគ្គគ្រូបន្តទៀតព្រះគុសរតយីយុនអូឆេឆេបន្តទៀតព្រះគ្រូគុណគុសរឌឿនសិយាណាសម្រាប់នេះមុនគឺជាបន្តបន្តគេមកគេទៀតជួយព្រះគុមញ្ញាណសំរិទ្ធព្រះរាជាណាចក្រនៃសុជិតមុនមកខាងនេះវិញក៏មិនមានគណៈធម្មញាណបកចម្រើនព្រះសុគតតមុនីពុទ្ធសរិទ្ធណាសូមទិដ្ឋប្រេនពេលដែលបានទទួលហើយគឺមិនទៅគង់កន្លែងដើមវិញហើយសាធិភ័យព្រះសុគតតមុនីពុទ្ធសរិទ្ធព្រះរាជាញាណ8សុគន្ធអរគុណណាអរគុណណាបងតាមលេខរៀងមន្ទីរពីព្រះវេជ្ជញាណ8សគន្ធព្រះធម្មាលង្ការមនីចន្ទសជនណាបាទមិនមែននេះបានត្រូវណាគុណព្រះតេជគុណកំកសលព្រះតេជគុណសុខបុណរិទ្ធអរជា
ព្រះគ្រូតេជៈតិណោកាសរួនទទួលលោកគុណត្រកម៉ាឡៃព្រះសមណាភិរតបោសុធឿនព្រះតេជៈគុណថោវិធីព្រះជគុណហ៊ុនហេងព្រះជគុណទេសរព្រះជគុណលឿនសមឿនព្រះជគុណអួងចាំឧត្តមព្រះតេជគុណសៀងសុងណាសូមនិមន្តបានព្រះរាជាណាចក្រលើកនេះមកណាត្រកពីព្រះតេជគុណសៀងសុងព្រះតេជគុណស្មួនហុលអូខេតំណែងណាតំណែងព្រះតេជគុណប៉ែនសាវុធទុកអាមីនព្រះតេជគុណអ៊ីវិនសេឡាណាសុំរកមានមុនទុកបន្ទាប់ពីប្រតិកម្មយើងសិលាប្រតិកម្មមានសុវណ្ណតារាប្រតិកម្មធានរធីមេនីសាស្យាប្រតិកម្មធៀបថាណាចាណាចាណាបន្ទាប់ពីប្រតិកម្មធៀបថាប្រតិកម្មចិត្តសារូមន្តាមកបតិជនដួងរដ្ឋា
ើងសួរតែគ្រូពិតគ្រូមានសន្តិការសំមួយថាគាត់ភ្លេចស្គងមួយស្អីបន្ទាប់ពីប្រតិភូយើងសួរតែប្រតិភូប្រតិភូទៀងសំទូឲ្យខ្ញុំភ្លេចហើយប្រតិភូហ៊ួនតិនមិនមែនថាប្រគេនមកណាមកទទួលអស់ហើយអញ្ចឹងពៀននឹងយកទៅអស់ប្រតិភូនាងកញ្ញាលោកមេទទួលណាដាក់ទៅទទួលពីការបបោរ
បានលោកគ្រូលឹមមុតហាI'm gonna go.
សែដាក់ក្នុងកាបូបវិញណាណ៎ណ៎ណ៎យកទៅរៀបនេះต้องส่งเอาเกียร์สามพันสิบในต้องเจอด้านเอาหายนั้นใครส่งเอาเกียร์สามพันใครเจอด้านเอาหายนั้นสิบในสาวส่งเอาเกียร์สามพันสิบในสาวตะวันส่งเอาเกือบพุทธศาสนารุ่งเรืองจงรานส่งเอาเกือบพุทธศาสนาตะมนต์ตะมนต์แต่เป็นสกาโลส่งอายลาตะมูลกันประกอบโดยสันติเพียงเพื่อสัจจะมุนีสังคุตรงกระทานาเทสันเทปารังสุขังคุ้มเยี่ยมสิกฤติสองตะไตยกระอังปีสิกฤติสองตะไตยสมออกประกุลสมออกคุณกระรุกสักครั้ง